Alo, alo. À, số đây, số đây. À, số đây, số đây. បាទសុខសប្បាយសុខសប្បាយសូមអរគុណសូមអរគុណសួស្តីសួស្តីអរុនសួស្តីពីខាងខ្ញុំនៅសហរដ្ឋអាមេរិកបាទឮសូរខ្ញុំច្បាស់ទេសូមជួយប្រាប់ផងបាទអរុនសួស្តីពីសហរដ្ឋអាមេរិកបាទសូមសួស្តីនេះគឺជានេតទី live ជាមួយខ្ញុំបាទសុកសុគន្ធធ្វើនៅព្រឹកថ្ងៃច័ន្ទវេលាម៉ោង 8:54 នាទីវេលាព្រឹកម៉ោងនៅភូមិភាគឆ្នេរសមុទ្រខាងកើតនៃសហរដ្ឋអាមេរិកត្រូវនឹងថ្ងៃទី27ខែសីហាឆ្នាំ2018ជាថ្មីម្ដងទៀតណាជាថ្មីម្ដងទៀតនេះគឺជានេតទី live ជាមួយខ្ញុំបាទសុកសុគន្ធទៅនៅព្រឹកថ្ងៃច័ន្ទទីម៉ោង8:54នាទីព្រឹកម៉ោងឆ្នេរសមុទ្រខាងកើតនៃភូមិភាគខាងកើតសហរដ្ឋអាមេរិកត្រូវនឹងថ្ងៃទី27ខែសីហាឆ្នាំ2018នៅក្នុងមេតិការឿងនេះមុននឹងលើកអត្ថាធិប្បាយខ្ញុំបាទសម្ដែងនៅការរីករាយនៅពេលដែលបានឃើញមនុស្សជាប់ឃុំជាច្រើនបានត្រូវដោះចេញពីឃុំហើយខ្ញុំបាទក៏សូមគូសបញ្ជាក់នៅចំណុចមួយចំនួនជូនលោកអ្នកអំពីទស្សនៈរបស់ខ្ញុំបាទដំបូងខ្ញុំបាទធ្វើការរិះគន់ចំពោះលោកសំរងស៊ីដែលចេញមុខមកកេងយកចំណេញនយោបាយថាគាត់ជាមនុស្សខ្លាំងឆ្កឹះឆ្កៀលចាក់រុកឌឺដងឲ្យលោកហ៊ុនសែនដើម្បីតែប្រយោជន៍នយោបាយរបស់គាត់ថាគាត់នឹងជាមនុស្សខ្លាំងតាមពិតគាត់ជាកូនក្អាត់នៅក្នុងក្អមគាត់ជាកូនក្អាត់នៅក្នុងក្អមប៉ុន្តែគាត់ខំប្រឹងស្រែកខ្មែរយើងគេហៅថាលូឡាដូចក្អាត់ក្នុងក្អមប៉ុន្តែអារឿងគាត់នៅក្នុងក្អមខ្ញុំអត់បញ្ហាទេពីព្រោះខ្ញុំដឹងថាគាត់ជាដៃគូរបស់លោកហ៊ុនសែននៅឡើយអញ្ចឹងខ្ញុំអត់សូវយកចិត្តទុកដាក់នឹងរឿងកូនក្អាត់នៅក្នុងក្អមនឹងទេអ្វីដែលខ្ញុំរិះគន់លោកសំរងស៊ីគឺគាត់និយាយដើម្បីបង្អាក់ដំណើរនៃការដោះលែងមនុស្សដែលជាប់ឃុំគាត់ទៀនគាត់អួតពីចេះគាត់អួតពីចោះដើម្បីបញ្ឈឺចិត្តហ៊ុនសែននៅក្នុងកលៈទេសៈដែលលោកហ៊ុនសែនគាត់កំពុងតែនៅក្នុង calm process អា calming process គឺជាចំណុចរបស់លោកហ៊ុនសែនដែលគាត់សំរងស៊ីជាអ្នកនយោបាយគួរណាស់សង្កេតចរន្តនយោបាយនឹងហើយត្រូវរកដំណោះស្រាយមួយចំនួនឲ្យចេញពីចរន្តនយោបាយដែលលោកហ៊ុនសែនគាត់កំពុងតែនៅក្នុងភាពស្ងប់ស្ងៀមមួយតែផ្ទុយទៅវិញលោកសំរងស៊ីគាត់បង្កើតសម្ដីអំពើទុក
ដែលគាត់អត់មានគិតឯណាទេគាត់គិតថាធ្វើម៉េចឲ្យសភាពជាក្អាត់ក្នុងក្អមរបស់គាត់ហ្នឹងឲ្យអ្នកដតីដែលគ្រប់គ្រងគាត់ផ្កាប់មុខនៅក្រៅស៊ីសាច់មន់សាច់ជ្រូកផឹកស្រាក្រហមដេកសំណុកសក់សវលហ្នឹងអបអសាទរទេះដៃថាគាត់នឹងជើងខ្លាំងថាគាត់នឹងអូមុតណាស់អីចឹងទៅប៉ុន្តែអ្នកដែលដេកគុកមិនត្រូវបានអ្នកណាគិតគូទេអ្នកដែលរងគ្រោះជាប់ឃុំមិនត្រូវបានអ្នកណាគិតគូឡើយនេះមិនមែនជាទស្សនៈឧត្តុង្គឧត្តមនៃអ្នកនយោបាយដឹកនាំទេអញ្ចឹងហើយបានជាខ្ញុំនឹងតវ៉ាណាខ្ញុំតវ៉ាថាពេលដែលសភាពការកំពុងតែស្រាយបញ្ហាមិនបានជាសំរងស៊ីខំប្រឹងចងបញ្ហាណាខំប្រឹងចងបញ្ហាណាមិនបានខំប្រឹងចងបញ្ហាអញ្ចឹងខ្ញុំរីករាយណាអរគុណសាមដែលបានប្រាប់ខ្ញុំខ្ញុំក៏អត់ទាន់បានទទួលដំណឹងថាអ្នកដែលជាប់ឃុំនឹងបានចេញមកហើយនៅទេតែខ្ញុំបានឃើញព័ត៌មានដែលតាក់ទងអំពីដំណើរដែលកំពុងស្រាយបញ្ហាបងប្អូនជនរួមជាតិខ្ញុំសូមជម្រាបកូនក្មួយប្រិយមិត្តជាទីគោរពជាទីរាប់អានជាទីស្រឡាញ់វាតល់តបងប្អូនជាប់គុកគេឃុំអាហ្នឹងបានដឹងពីព្រោះគណិតស្នេហាជាតិគណិតវីរៈភាពគណិតអីអ្នកណាក៏និយាយបានដែរខ្ញុំក៏និយាយបានដែរខ្ញុំនៅស៊ីសាច់មួនសាច់ជ្រូកនៅស្រុកអាមេរិកខ្ញុំដេកស្រួលខ្ញុំនៅក្នុងម៉ាស៊ីនត្រជាក់ខ្ញុំនិយាយអីក៏បានដែរអឺចាំបាច់សុំទោសអីហ៎ចាំបាច់សុំទោសអីហ៎ណាធ្វើនយោបាយចាំបាច់សុំទោសអីហ៎ខ្ញុំប្រាប់ទៅលោកអ្នកមិនទាន់ចោះស្នាមនយោបាយលោកអ្នកនៅស្ទើរភ្លើងដោយសំរងស៊ីលោកអ្នកកើតកតុមលោកអ្នកបកកាយសម្ដីថ្មីមាត់តែលោកអ្នកអត់យល់អំពីជំរឿននយោបាយទេលោកអ្នកបែរជាគិតឃើញថាការផ្ដិតមេដៃមេជើងសំទោសអីហ្នឹងគឺរឿងហ្នឹងវាអន់ណាស់លោកអ្នកទៅម្ដងទៅណាលោកអ្នកទៅម្ដងលោកអ្នកអញ្ជើញម្ដងដូចខែម៉ាប់អីទៅជាប់គុកសាកមើលទៅឲ្យគេវាយក្បាលដេកត្រាំទឹកដូមសាកមើលបើសិនណាជាលោកខែមម៉ាប់ឯងវាប៉ាកែឲ្យកូនទៅជាប់គុកឬក៏ខ្លួនឯងទៅជាប់គុកសាកមើលទៅកុំភ្លើខ្ញុំប្រាប់ថាកុំភ្លើឯងមិនដែលជាប់គុកឯងមិនដែលគេឯងមិនដែលបាត់បង់សេរីភាពឯងមិនដែលទទួលអស់នឹងឯងមិនដឹងទេបើឯងប៉កែឯងយល់ឃើញថាឯងនឹងវាវីរៈភាពអីឯងមិនក៏មិនធ្វើ25ឆ្នាំហើយសំបីតើឪឯងសំរងស៊ីក៏រត់ដែរសំបីតើឪឯងក៏ឪខែមម៉ាប់ឯងក៏សំទោសគេដែរមិនដឹងប្រមាណដងទេអាសំស្ងាត់ស្ងាត់ក៏មានអាសំក្រដាស់ក៏មានអញ្ចឹងបើប៉កែទៅជាប់គុកទៅតែជាប់គុកទៅចាំមើលតើរំដោះតើខែមម៉ាប់ឯងដេកគុកប្រមាណអាយុទៀតរឿងយុត្តិធម៌រឿងអយុត្តិធម៌ខែមម៉ាប់ឯងអត់ធ្វើទេតែខែមម៉ាប់ឯងយល់ឃើញថាអ្នកជាប់គុកនឹងខែមម៉ាប់ឯងបំភ្លេចគេចោលខ្ញុំនៅស្រុកនេះដេកស្រួលស៊ីស្រួលអត់ភ្លេចទេរងទុកវេទនាកុំថាឡើយណាកុំថាឡើយកុំថាឡើយ
អ្នកនៅក្នុងកលៃណាសំបីតអ្នកនៅក្នុងគណៈបព្វជិជនក៏ខ្ញុំរាប់អានណាអំបញ្ញមិញមុននេះប្រហែលជា1ម៉ោងខ្ញុំធ្វើការសន្ទនាណាធ្វើការសន្ទនាមិត្តភ័ក្តិខ្ញុំធ្វើការសន្ទនាជាមួយគ្នាមិត្តភ័ក្តិខ្ញុំគាត់ប្រាប់ខ្ញុំថាហេចេមឯងថាមិត្តភ័ក្តិមិនរាប់អានខ្ញុំថាមិនមែនទេដែលនិយាយនឹងគឺការពៀផលប្រយោជន៍បងប្អូនទាំងអស់បងប្អូននៅគណៈបណ្ណាក៏ការពៀផលប្រយោជន៍ដែររិះគន់តែបញ្ហានយោបាយដែលធ្វើឲ្យមិនពលតក់ទេណានេះគឺជាចំណុចដែលខ្ញុំបាទលើកឡើងអញ្ចឹងលោកអ្នកសំកុំច្រឡំដោយខែម៉ាត់អីកុំច្រឡំអញ្ជើញទៅជាប់គុកសាក់មើលអញ្ជើញទៅធ្វើទៅ25ឆ្នាំហើយលោកឯងអត់មានរឿទេលោកឯងគ្មានធ្វើអីទេលោកឯងប្រកែតមាត់ទេខ្ញុំប្រាប់លោកឯងចេញច្បាំងដូចខ្ញុំណាដែលបងលោកឯងនៅភ្លើនៅឡើយទេលោកឯងកុំអួតឲ្យអ្នកជាប់គុកគេចេញមកឲ្យអ្នកជាប់ឃុំគេចេញមកខ្ញុំត្រូវការចង់ឃើញខ្មែរមានសេរីភាពហើយដល់ពេលគេចេញមកគេនឹងមានទស្សនៈដូចយើងណាកុំអួតក្អេងក្អាងគ្នាអ្នកជាប់គុកគ្នាអ្នកជាប់ឃុំយុត្តិធម៌មិនយុត្តិធម៌ពេលនេះអត់ត្រូវយកមកនិយាយត្រូវនិយាយអំពីការធ្វើម៉េចដើម្បីចេញពីឃុំឃាំងត្រូវនិយាយយ៉ាងម៉េចឲ្យចេញពីឃុំឃាំងប្រពន្ធកូនម៉ែឪគេឬមួយក៏ចង់ឲ្យខ្ញុំទៅថតសម្លេងម៉ែឪគេដែលគេជេរលោកសំរងស៊ីមកឲ្យស្ដាប់ខ្ញុំអត់ប្រើអំពើហ្នឹងទេប៉ុន្តែខ្ញុំអាចទៅថតម៉ែឪគេបងប្អូនប្រពន្ធកូនអ្នកជាប់គុកទាំងអស់មានមួយចំនួនគេជេរផ្ញើដល់សំរងស៊ីឲ្យដឹងខ្លួននៅមិននៅឲ្យតែពេលណាគេចង់ប្រលត់ភ្លើងអាមួយយកសាំងមកចាក់អ្នកនយោបាយជាមេដឹកនាំគេអត់អញ្ចឹងទេគេអត់អញ្ចឹងទេសភាពការអញ្ចឹងដោះស្រាយរួចទេឥឡូវនេះខ្ញុំឮសូព័ត៌មានគួរជាទីរីករាយដែលថាប្រងនឹងមានការលើកលែងប្រសិនបើប្រងនឹងមានការលើកលែងសុំឲ្យមានការលើកលែងណាប្រសិនបើមានការលើកលែងសុំឲ្យមានការលើកលែងខ្ញុំមានអ្នកជាប់គុកទេប៉ុន្តែខ្ញុំសុំតែខ្ញុំមិនមែនឌឺដងទេអាអ្នកដែលឌឺដងវាអត់ជាប់គុកអញ្ចឹងខែម៉ាប់ឯងចង់ឌឺដងខែម៉ាប់ឯងទៅជាប់គុកម្ដងទៅអូខេដើម្បីឲ្យវាស្គាល់ឋានគុកណាមានអ្នកខ្លះគេថាជាប់គុកវាជាសុភមង្គលតែជាប់សាក់មើលសំណាងណាស់គុកស្រុកខ្មែរគេអត់សូវវាយគេអត់វាយមានអ្នកសង្គមស៊ីវិលអីគេទៅចែកមីយ៉ាអីសាក់កោះតឡាចមើលអានាងសាក់កោះតឡាចមើលបើមិនឯងដឹងឥឡូវកុំជោកុំមកឯងអីវិរៈភាពអីណាទៅជាប់គុកសិនទៅម៉ែឪបងប្អូនប្រពន្ធកូនគេពិបាកណាស់ណានឹងសុំឲ្យយល់ណាខែម៉ាប់ណាកុំភ្លើបើភ្លើគង់តែមានថ្ងៃជាប់គុកទេជុងអត់ដែលផ្លិចកុកទេខែម៉ាប់សាកលុំមើលទៅខ្ញុំសុំប្រាប់ណាអញ្ចឹង
ចង់នៅបាក់ណាក៏ដោយណាចង់នៅបាក់ណាក៏ដោយចង់នៅក្រុមណាក៏ដោយឲ្យតែរងទុក្ខវេទនាខ្ញុំសុខសគុណចង់ឲ្យរួចពីទុក្ខវេទនាមែនទៅតែអ្នកជាប់គុកទេអ្នកត្រូវគេជិះជាន់ក៏ចង់ដែរអញ្ចឹងហើយបានខំនិយាយបើកុំភ្លើមួយខ្ញុំកុំមកឯងស្អីវីរៈភាពអីណាអីឪឯងសុំទោសគេរាល់ដងឪឯងខ្ញុំមិនមិនធំខ្ញុំប្រាប់តែមិនធំតែសុំទោសទេតាមកដាស់ទេសុំទោសគេតាមចៅមហាទៀតហើយចៅមហាហ្នឹងអាសូរតែចៅមហាហ្នឹងអ្នកធំដុំចុះឋានៈត្រឹមសយសភាពហ្នឹងក៏សុំកោសុំទោសផ្ញើតាមដែរឋានៈប្រហែលគិតម៉េងក៏សុំទោសដែរយើងគិតមើលមើលយើងគិតមើលមើលបើឪឯងឪនយោបាយវិរៈជនឯងសុំទោសគេតាមរយៈចៅមហាកបិកបុកគិតម៉េងមិនមែនជាមន្ត្រីណាសយសភាពមិនមែនជាមន្ត្រីណាហើយយើងមេដឹកនាំនយោបាយប៉ុណ្ណាណៃយើងស្នើសុំទោសតាមចៅមហាអស់ហ្នឹងណាមិនក៏យើងសុំទោសបានមិនក៏គ្នាអ្នកតូចកបិចកបុកហ្នឹងផ្ដិតមេដៃសុំទោសមិនបានខ្ញុំសុំប្រកាសជាអូឡារិកអ្នកជាប់ឃុំទាំងឡាយដែលបានផ្ដិតមេដៃក្នុងលិខិតសុំទោសលោកហ៊ុនសែនដើម្បីសម្រួលអន្តរាគមន៍ក្នុងការដោះលែងនេះខ្ញុំសូមប្រកាសថាខ្ញុំមិនដែលមើលឃើញអស់លោកកំសាកទេខ្ញុំមិនដែលឃើញកូនក្មួយដែលជាប់គុកផ្ដិតមេដៃនឹងកំសាកទេខ្ញុំអត់ដែលឃើញទេខ្ញុំឃើញតែឱកាសសម្រាប់កូនក្មួយសម្រាប់អស់លោកមានតែមនុស្សភ្លើទេដែលវានៅស៊ីសុខសบายវាមើលងាយគេរឿងគេចាញ់លិខិតសំតោមានតែមនុស្សភ្លើទេដែលវាលួចទៅសំតោស្ងាត់ស្ងាត់ហើយវាចង់មកអួតប្រាប់ខ្មែរថាវាអត់សំតោទេមានតែពួកអាថោកអស់ហ្នឹងទេដែលវាថោកចំណែកអ្នកដែលជាប់ឃុំហ្នឹងការផ្ដិតមេដៃសំអត់ត្រូវដឹងពីរាជរសម្ព័ន្ធនៃរាជការលោកហ៊ុនសែនគាត់និយាយច្បាស់លាស់គេចៅទៅជាប់គុកម្ដងគេចៅទៅជាប់គុកសាកមើលម្ដងមានកូនតូចផងឲ្យដឹងខ្លួនបើឯងមិនធ្លាប់ទេគេចៅឯងមិនធ្លាប់ទេគេចៅឯងមិនយល់ទេក្មួយមិនយល់ទេទៅសាកលុបមើលសិនណាណាបើសិនជាគេចៅឯងប្រាកែទៅសាកលុបមើលណាអានឹងអញ្ចឹងខ្ញុំប្រាប់បងប្អូនណាដែលយល់ឃើញថាវីរភាពច្បាំងមិនហ៊ានច្បាំងផងដឹងអាចគោទេមិនហ៊ានច្បាំងផងតស៊ូនយោបាយស្វាត់ស្វាញមិនហ៊ានផងណាអាងតរត់ណាអាងតរត់អាងតកិច្ចហើយមកនិយាយកុហកអន្តរជាតិដាក់សម្ពាធអន្តរជាតិដាក់សម្ពាធអន្តរជាតិឯណាដាក់សម្ពាធបើអាខ្លួនឯងនឹងអត់ធ្វើនោះណាក្រោយបញ្ហាខែកញ្ញាមកណាក្រោយបញ្ហាខែកញ្ញាមកគ្មានអាណាធិការមួយទេអ្នកធ្វើការតិចតួចកម្មនុវិជាធ្វើការយ៉ែនបញ្ញរិទ្ធធ្វើការជេគេជេគេចំណែកអាខ្លួនឯងដើររំដើររែកដើរប្រមូលស្រោមសបុតណាដើរភុំផានហើយអ្នកដែលតស៊ូនយោបាយអ្នកដែលតស៊ូនយោបាយនៅក្នុងប្រព័ន្ធ social mediaណាស់ស្លៀកពាក់លាបប្រេងលាបម្សៅសុបាយចិត្តមិនដែលបានទៅជាប់គុកទេមើលខ្ញុំឃើញអាវខ្ញុំឯងអ្នករើកំប៉ុងគ្មានអីស្អាតទេ
តែខ្ញុំគិតអំពីអ្នកដែលវេទនាគិតអំពីអ្នកនៅក្នុងគុកគិតអ្នកនៅក្រៅគុកឲ្យគ្នាបានសុខឧបមាថាគេឲ្យខ្ញុំទៅលិតបាតជើងលោកហ៊ុនសែនហើយថតប្រចាំងជាសាធារណៈឲ្យទៅជួយឲ្យអ្នកជាប់គុកនឹងចេះខ្ញុំទៅធ្វើហើយខ្ញុំមិនដែលខ្ញុំមិនដែលនឹកឃើញថាការទៅលិតបាតជើងលោកហ៊ុនសែននឹងដើម្បីឲ្យអ្នកដតីបានរួចពីឃុំនឹងវាជារឿងថោកទាបរបស់ខ្ញុំទេខ្ញុំមានមោទនភាពពីព្រោះខ្ញុំធ្វើការលះបង់មួយដើម្បីសេចក្តីសុខរបស់អ្នកដតីអានឹងជាចំណុចរបស់ខ្ញុំកុំមកឯងចេះនយោបាយអីងាប់ហើយមករៀលទេខ្ញុំប្រាប់ទៅបោកតឹងសំរាំងស៊ីផងមករៀលទេបើវា100%នោះឯងវាមានការប្រែប្រួល25ឆ្នាំនេះមកហើយតែមករៀលទេមករៀលទេយកគេទៅឲ្យរងទុកយកឲ្យគេទៅឲ្យរងគ្រោះឲ្យឯងអត់ទទួលខុសត្រូវទេចោតតែម្ខាងនោះអ្នកណាក៏ដឹងតែក្រោមមេឃលើដីទេវតាក្រោមមេឃលើដីទេវតាលោកដឹងណាអាមួយអ្នកដុតអឆេះអាមួយអ្នករុញឲ្យចូលភ្លើងណាហ្នឹងសុំដូចសួស្ដីអូនផាលីខ្ញុំក៏ចង់ប្រាប់អូនផាលីដែរអូនផាលីព្យាយាមយល់អំពីបញ្ហាកុំឲ្យចេះសង្ស័យថាខ្ញុំនឹងគុំគួនលោករាំងស៊ីខ្ញុំគុំគួននឹងអីលោករាំងស៊ីដែលជាពាក់លុយខ្ញុំពីកាលណាណាខ្ញុំគោរពលោកតាសំញៀននៅតាសំរាំងស៊ីខ្ញុំគោរពលោកសំសេរីដែលជាឪពុករបស់សំរាំងស៊ីខ្ញុំគោរពលោកអ្នកគូអែមជាម្ដាយសំរាំងស៊ីខ្ញុំទៅគុំគួនអីជាមួយសំរាំងស៊ីប៉ុន្តែមិនមែនមានន័យថាខ្ញុំគោរពឪពុកម្ដាយសំរាំងស៊ីខ្ញុំឲ្យសំរាំងស៊ីធ្វើភ្លើចឹងបានទេសំរាំងស៊ីបើសំរាំងស៊ីជាឯកជនខ្ញុំអត់ខ្វល់ទេតែសំរាំងស៊ីគឺជាមេដឹកនាំនយោបាយមួយអញ្ចឹងខ្ញុំត្រូវតបាមិនមែនគំនុំគំគួននេះអូនផាលីត្រូវយល់ហ្នឹងបងអូនណាអាហ្នឹងអញ្ចឹងណាដូច្នេះឲ្យត្រូវយល់អញ្ចឹងខ្ញុំរីករាយហើយចង់ឃើញការដោះលែងនឹងឲ្យឆាប់ទៅណាចង់ឃើញការដោះលែងនឹងឲ្យឆាប់ទៅហើយក៏ចង់ឃើញការដោះលែងដតៃទៀតណាចង់ឃើញការដោះលែងដតៃទៀតចង់ឃើញការដោះលែងដតៃទៀតជាពិសេសបំផុតដែលអាសើបជាងគេចំពោះសំរាំងស៊ីគឺការដោះលែងកម្មសខាអាសើបណាស់បងប្អូនរត់សើបមែនតែនម៉ាស៊ីននឹងនិយាយស្អីក៏ដោយគឺអត់ចង់ឲ្យគំនិតសំរាំងស៊ីគឺចង់ឲ្យលោកហ៊ុនសែនតម្លាក់ស្លឹកបៀកម្មសខាចោលក្នុងចរន្តនយោបាយចង់ឲ្យតម្លាក់កម្មសខាចោលនឹងអានពួកវាឡើងចាងណាយើងគិតមើលជួបគ្នាពីចុងសប្តាហ៍នេះពួកគ្រប់គ្រងសំរាំងស៊ីជំនុំគ្នានៅ Long Beach ឃើញអត់យកនិមិត្តសញ្ញាចលនាសង្គ្រោះជាតិមកប្រើទេបងប្អូនឃើញទេណាណាឃើញទេវាគ្មាននេះគីចៅបើសិនជាយល់ឃើញថា not public talk ហ្នឹងទៅដេកទេឥឡូវខ្ញុំឲ្យអញ្ជើញចេញទៅដេកទេកុំចេះមករឿង no public talk អីនោះរឿងនេះរឿងប្រជាជនធម្មតាជាប់ឃុំហើយវាមានអាមេចាក់រុកមួយចាក់រុកឲ្យមានការពយាពេលហ៊ុនសែនគាត់ចង់បានមុខមាត់គាត់អាហ្នឹងគេហៅថា face savingrhetoric ហើយបើយើងឃើញអ្នកនយោបាយមួយ
កំពុងតែ seek face saving rhetoric ភាសាខ្មែរប្រែថាបើមានអ្នកនយោបាយណាមួយត្រូវការការពារមុខមាត់យើងជាអ្នកនយោបាយមួយទៀតយើងគិតប្រយោជន៍ធំឯណោះរឿងអីដែលយើងទៅតវ៉ាមែនទេសំរិះហ៊ុនសែនណាហ៊ុនសែនណាមែននឹកឃើញលែងអ្នកទៅឯងហ៊ុនសែនណាហ៊ុនសែននៅក្រោមសម្ពាធសម្ពាធអាចអីបើសំរាំងស៊ីមិនដែលទៅឡោះប៊ីមិនដែលទៅធ្វើកិច្ចការអីទេសំរាំងស៊ីដើរតារួមជ្រៀងវិសមកាលឲ្យប្រមូលសំរាំងសបសំរាំងស៊ីអត់មានធ្វើការអីឲ្យអន្តរជាតិដាក់សម្ពាធទេសំរាំងស៊ីស្រាយសម្ពាធសំរាំងស៊ីបំបែកបំបាក់ខ្មែរនៅក្រៅប្រទេសដល់ពេលហ្នឹងសំរាំងស៊ីអត់មានឈ្មោះនៅក្នុងការនៅក្នុងលទ្ធភាពចូលស្រុកវិញសំរាំងស៊ីលើកមកនិយាយនឹងដើម្បីឌឺដងសំរាំងស៊ីមិនដែលគិតពីអ្នកដែលគ្នាវេទនាទេត្រង់ហ្នឹងហើយដែលខ្ញុំតវ៉ានោះខ្ញុំមានតែគុំគួនអីជាមួយសំរាំងស៊ីប៉ុន្តែក្នុងលក្ខណៈជាមេដឹកនាំខ្ញុំប្រាប់ណាសំបីតែគេច្បាំងគ្នាក៏គេមានលែងអ្នកទោសដែរណាសំបីតែគេច្បាំងគ្នាហ្នឹងណាភាគីនៃសង្គ្រាមនៅក្នុងសមរភូមិហ្នឹងគេតែងតែរកអញ្ញាកណ្ដាលណាមួយឬក៏តយោណាមួយដើម្បីលែងអ្នកទោសអ្នកលោក John McCain ដែលជាព្រឹទ្ធសភាអាមេរិកទៅអនិច្ចកម្មទៅនេះបើគាត់ភ្លឺដូចសំរាំងស៊ីគាត់មិនមែនបានចេញមកទេហាណូយនឹងដាក់គុកគាត់តតែពុកឆ្អឹងកំសូវពេកណាដូច្នេះហើយត្រូវយល់បើភ្លឺមិនដឹងខ្យល់អីទេទៅជាប់គុកសាកមើលទៅបានដឹងអូខ្ញុំប្រាប់តាមត្រង់ខ្ញុំចង្អៀតចិត្តណាស់ខ្ញុំមួម៉ៅណាស់អារឿងអត់ជាប់គុកហើយមកឯងអួតអីវីរភាពអីខ្ញុំប្រាប់ណារវាងពួកអាស៊ីដេកស្រួលហើយនឹងរវាងពួកអ្នករងគ្រោះខ្ញុំកាន់ជើងអ្នករងគ្រោះអាចចេះតថាគ្នាវេទនាចង់ងាប់បងប្អូនដែរឃើញសំរាំងស៊ីទៅអង្គុយដាក់គូអង្គុយលើវាលស្រែទេណាដែរឃើញសំរាំងស៊ីទៅស៊ីបាយជាមួយអ្នកស្រុកដែលមានប្រហុកខាដំបាយដាក់លឹកចេកហើយលានៅលើដីស៊ីទេដែរឃើញទេអាម៉ាស៊ីននេះអត់ដែលដឹងពីសុខទុក្ខរបស់ប្រជាជនទេភ្លើរហូតដល់រដូវធ្វើស្រែចម្ការមិនដឹងចឹងផងពេលវានាំប្រពន្ធវាទៅដើរលេងនៅស្រុកស្រែណាវាមូជើងខោខែប្រាំងណាយើងគិតមើលយ៉ាងច្រើនវាទៅលុយទឹកថតរូបអីដើម្បីយកមកប្រឆោតយើងវាឡើងដើមឆ្នោតអាអំពងទឹកឆ្នោតវាមានដាក់ទឹកណាយើងកុំចេះទៅជឿពេកណាមិនដឹងជាវីរៈបរិយខ្មោចកាច់អីទេអត់ដែលគិតគេសោះអញ្ចឹងកុំសើហើយខ្ញុំនេះនៅក្នុងចំណោមមនុស្សដែលរឹងរូសក្នុងការតិទៀនហ្នឹងគេប្រាប់ខ្ញុំគេថាបើសិនជេមសុកឯងហ៊ានតែប៉ះពាល់សំរាំងស៊ីខ្ញុំជេរអូយមនុស្សរាប់រយនាក់មកប្រាប់ខ្ញុំឯងតែហ៊ានប៉ះពាល់សំរាំងស៊ីអញជេរជេរក៏អញឈប់ជេមសុកមិនឈប់មួយទៀតគេថាកុំប៉ះពាល់សំរាំងស៊ីបើជាប្រៃសំរាំងស៊ីបើជាប្រៃលោកឯងនឹងធ្លាក់ដល់បាតមួយឆ្នាំមកនេះខ្ញុំរិះគន់នយោបាយសំរាំងស៊ីវាមិនឃើញខ្ញុំធ្លាក់ដល់បាតផងទៅណាពួកខ្ញុំនិយាយនឹងការពិត
យូរយូរទៅខ្មែរគង់តែយល់ទេណាវានៅមានឆោតល្ងងខ្លះដូចខីចៅអីហ្នឹងនៅឆោតល្ងងខ្លះតលទៅជាប់គុកដូចគេបាត់ដឹងព្រឹកមិញខ្ញុំនិយាយទូរស័ព្ទជាមួយមិត្តភក្តិខ្ញុំគេសាក់សួររឿងដោះលែងនឹងដែរខ្ញុំក៏កាន់តែប្រាប់ថាឲ្យតែមានការដោះលែងទៅខ្ញុំសប្បាយចិត្តណាមែនតែអ្នកជាប់ឃុំនយោបាយអ្នកជាប់ឃុំខាងសង្គមស៊ីវិលអីក៏ឲ្យនេះមកបាទអើកូនឆ្មាថ្លង់ចាញ់ទៅក្មួយណាគេពូមានដែលអូសទាញក្មួយឯងមកស្ដាប់ពូណាធ្វើម៉េចអើពូចាញ់យោបល់ហើយហើយពូតវ៉ាអញ្ចឹងហើយប៉ុន្តែពូមានអីអាហ្នឹងអញ្ចឹងខ្ញុំបានថារឿងយើងណាបង្កើតតែបញ្ហានៅពេលដែលសភាពការកំពុងតែចូលដោះស្រាយចាំមើលណាលោករដ្ឋមន្ត្រីប្រទេសអង់គ្លេសបានអញ្ជើញទៅជួបលោកហ៊ុនសែនជំនួបនៃការជួបលោកហ៊ុនសែនបានត្រូវគេខ្ចប់សិនបានត្រូវគេខ្ចប់សិនពោលគឺសេចក្តីលំអិតនៃកិច្ចសន្ទនាជំនួបរវាងលោករដ្ឋមន្ត្រីនៃប្រទេសអង់គ្លេសជាមួយនឹងលោកហ៊ុនសែនបានត្រូវយោគយល់គ្នាបានត្រូវយោគយល់គ្នាហើយក្រោយពីជំនួបរបស់លោករដ្ឋមន្ត្រីណាក្រោយពីជំនួបរបស់លោករដ្ឋមន្ត្រីនៃប្រទេសអង់គ្លេសសភាពការតានតឹងបានត្រូវថ្នាក់ថ្នមមកដល់សភាពការអ៊ុនអ៊ុនសភាពការក្តៅបានធ្លាក់មកនៅក្នុងសភាពការក្តៅអ៊ុនអ៊ុនហើយចូលដល់សភាពការដែលយើងអាចដោះស្រាយបានមួយចំនួននៅក្នុងវិស័យការទូតចក្រភពអង់គ្លេសត្រូវយកចិត្តទុកដាក់ក្នុងសភាពការទូតទន់ភ្លន់ណាណាណាផលីលុយខ្ញុំអត់មានត្រូវការទៅជំនួសសំរងស៊ីទុបជើងក្រេហ៊ុនសែនទេក្មួយយល់ទេមួយយល់នៅរាំងស៊ីត្រូវការតែទប់ជើងក្រេហ៊ុនសែននេះរាំងស៊ីបំផ្លាញគណៈបករដ្ឋាភិបាលគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសឡើងខ្ទេចដើម្បីតែចូលក្នុងកញ្ចប់ទេកូនណាអញ្ចឹងរឿងអីដែលខ្ញុំចង់បកកែជាងសំរាំងស៊ីខ្ញុំចង់ទៅទប់ជើងក្រេហ៊ុនសែនខ្ញុំអត់ទេតែអ្វីដែលខ្ញុំយកចិត្តទុកដាក់កូនឯងអត់យកចិត្តទុកដាក់ទេព្រោះកូនឯងអត់ជាប់គុកនាទីនេះខ្ញុំលើកយកមកនិយាយគឺមនុស្សជាប់គុកហើយខ្ញុំតវ៉ានឹងលោកសំរងស៊ីដែលឆ្កឹះឆ្កៀលឲ្យមានការពន្យារពេលដុតឲ្យខ្លោចរួចឲ្យឆៅណាកូនណាអារឿងរាំងស៊ីកូនឯងចង់ជឿថារាំងស៊ីនឹងប៉ិនក៏ដោយក៏ខ្ញុំអត់ជឿក្បាលដែរផលីផលីលុយកូនឯងចង់បងឯងឬកូនឯងចង់លើកតម្កើងសាពះដាក់លើក្បាលដោយខ្ញុំអត់ប្រកាន់ទេធ្វើទៅ25ឆ្នាំហើយរាំងស៊ីចេះតែពីមុខទេរត់ហើយនឹងសំទោសតែបើពេញចិត្តធ្វើទៅពពោះខ្ញុំអត់មានទៅជាតិជែកធ្វើនយោបាយជំនួសរាំងស៊ីដូច្នេះកុំយកខ្ញុំទៅប្រៀបរាំងស៊ីឧត្តមគតិខ្ញុំខ្ពស់ជាងរាំងស៊ីឆ្ងាយណាស់តែជាឧត្តមគតិរាជប្រជាជាឧត្តមគតិរបស់ពួកថ្នាក់ក្រោមខ្ញុំមិនអារីសូក្រាតទេឧត្តមគតិរបស់ខ្ញុំខ្ពស់ណាស់ចំពោះប្រទេសកម្ពុជាខ្ពស់ជាងរាំងស៊ីឆ្ងាយណាស់រាំងស៊ីអត់ចាញ់ច្បាំងទេ
រាំងស៊ីតោងកតុយសែនុស៊ីរាំងស៊ីប៉ពួកអភិជនពួកសក្តិភូមិអត់ដែលយល់អំពីបញ្ហាខ្មែរទេណារាំងស៊ីមកបោកអាមេរិកាំងតែខ្លួនដេម៉ូក្រាតអាមេរិកាំងគេអត់ជឿឥឡូវគេឈប់ជឿ IRI គេ piss off NDI គេ piss off ជាមួយរាំងស៊ី The entire legislative នៅស្រុកអាមេរិក The entire administration more and more people do not want រាំងស៊ីខ្ញុំប្រាប់ទៅអញ្ចឹងហើយបានជាសំរាំងស៊ីគាត់មកគាត់មិនដែលបានជួបអ្នកណាទេឥឡូវនេះខំយកថតចាស់ចាស់មកបង្ហាញទៀតហ៎ John McCain គាត់ទួលមរណភាពអីខំប្រឹងយកមកអានេះរូបចាស់តើកូនផលីលុយឯងចង់តម្កើងរាំងស៊ីប៉ុណ្ណាក៏ដោយតែចំពោះខ្ញុំអត់ត្រូវការទេហើយខ្ញុំប្រាប់ឧត្តមមកគតិជាតិខ្ញុំជ្រៅហើយខ្ពស់ជាងរាំងស៊ីឆ្ងាយណាស់ខ្ញុំមិនមែនអ្នកទប់ជើងក្រេទេខ្ញុំនិយាយដើម្បីខ្មែរបានសុខខ្ញុំហ៊ានលីបថាកាត់ថាឥឡូវខ្ញុំហ៊ាននិយាយប៉ុណ្ណឹងខ្ញុំហ៊ាននិយាយថាឧត្តមគតិស្នេហាជាតិរបស់ខ្ញុំខ្ពស់ជាងរាំងស៊ីឆ្ងាយណាស់អត់បន្លំទេខ្ញុំអត់ដែលបោកខ្មែរស៊ីទេណាខ្ញុំប្រាប់ខ្ញុំមិនចាំបាច់ទៅធ្វើប្រធានគណៈបកបានខ្ពស់ជាងរាំងស៊ីទេឧត្តមគតិរបស់ខ្ញុំខ្ពស់ជាងរាំងស៊ីឆ្ងាយណាស់ពីពួកខ្ញុំគិតពីរឿងបងប្អូនខ្ញុំគិតពីរឿងកូនក្មួយខ្ញុំគិតពីរឿងប្រជាជនដែលរងទុក្ខវេទនារាំងស៊ីអត់ដែលគិតទេណានឹងខ្ញុំសុំជំរាបណាខ្ញុំសុំជំរាបនេះគឺជាចំណុចណាជាចំណុចដែលខ្មែរយើងអត់ស្អីគិតទេខ្មែរយើងគិតថាលោកប្រធានស្អីក៏ខ្ពស់ដែរប៉ូលីលុយខ្ញុំប្រាប់តើអាអត់កាន់រដ្ឋាភិបាលក៏វាជាចំណែកនៃអំពើពុករលួយនយោបាយដែរយល់ទេខំប្រឹងរៀនសូត្រប៉ូលីលុយទៅខំប្រឹងរៀនសូត្រมันកាន់ទេប៉ុន្តែជាភាគីនៃការត្រួតត្រងអំណាចផ្ដាច់ការមួយបានជា25ឆ្នាំនឹងវាអញ្ចឹងឧទាហរណ៍តើឥឡូវយើងមើលឃើញផ្ទះមួយនឹងវាចាស់ហើយយើងថាផ្ទះនឹងវាចាស់វាចិត្តអលុំហើយតែយើងអត់ដឹងថាផ្ទះនឹងវាចាស់វាចិត្តអលុំដោយសារអីទេជួនកាលវាដោយសារធ្នឹមជួនកាលវាដោយសារសសរពុកជួនកាលវាដោយសារដៃរណែងជួនកាលវាដោយសារចំណែកមួយនៃហេដ្ឋារចនាសម្ព័ន្ធអញ្ចឹងផលីលុយឯងត្រូវគិតរឿងហ្នឹងតែបើផលីឯងនិយាយគិតចេះគិតថាអពលីឯងគិតថាអានោះផ្ទះហ្នឹងចាស់វាចិត្តរលំមកអំពីមនុស្សនៅក្នុងផ្ទះហ្នឹងម្ចាស់ផ្ទះហ្នឹងអ្នកកាន់អំណាចហ្នឹងណាពលីឯងគិតខុសពលីឯងមើលនយោបាយឃើញទេដូចសប្ដងនៅក្នុងសហរដ្ឋអាមេរិកប្រធានអំដីដូណាល់ត្រាំណាពួកមេយ៉ាមួយចំនួនធំបានចោទថាប្រធានបដៃត្រាំនឹងខົບខិតជាមួយនឹងពួករុស្ស៊ីប្រធានបដៃត្រាំនឹងពុកអលួយប្រធានបដៃត្រាំនឹងមានគុណធម៌មិនល្អមានសិលធម៌មិនល្អមានសុជីវធម៌មិនល្អស្អីស្អីក៏មិនល្អបើសិនជាប៉ូលីឯងជឿតាមពួកអាមេរិកាអស់ហ្នឹងអាហ្នឹងគឺប៉ូលីឯងស្អប់លោកដូណាល់ត្រាំណាដល់ចំណែកខ្ញុំអត់ជឿលើពួកអាផ្លោកអស់ហ្នឹងទេអាប្លោកសេអានអានអាប្លោកអិនបេសេអាប្លោកអេបេសេហើយនឹងអាប្លោកដែលចេញមកទាំងអស់នោះខ្ញុំអត់ជឿពួកខ្ញុំស្គាល់កលាតវា
ខ្ញុំដឹងថាម្ចាស់វាជាអ្នកណាខ្ញុំដឹងថាបីលយ៉ោណែណាកាន់អាមេឌីយ៉ាហ្នឹងខ្ញុំដឹងខ្សែវាអញ្ចឹងពេលណាខ្ញុំដឹងអញ្ចឹងខ្ញុំក៏លេចមើលទៅដំណើរសេវាកម្មរបស់ប្រធានបដីតើគាត់យកចិត្តទុកដាក់នឹងរឿងសុខទេសយ៉ាងម៉េចណាដូចជាមានបណ្ឌិតខ្លះនៅស្រុកអាមេរិកនេះណាខ្មែរដូចខ្ញុំដែរណាចាញ់វាចាមកអត់ជឿលើចំនួននេះចំនួននោះអាហ្នឹងជាទស្សនៈរបស់លោកបណ្ឌិតហ្នឹងប៉ុន្តែខ្ញុំក៏លេចមើលពីក្រោយខ្នងលោកបណ្ឌិតហ្នឹងវិញតើតើនិន្នាការនយោបាយរបស់លោកបណ្ឌិតហ្នឹងពីណាមកគាត់មកពីស្លាបឆ្វេងអញ្ចឹងបើនិន្នាការនយោបាយគាត់នៅស្លាបឆ្វេងគាត់ត្រូវមានទស្សនៈអញ្ចឹងខ្ញុំអត់ត្រូវឆ្លោះជាមួយលោកបណ្ឌិតហ្នឹងទេយល់ទេបងខ្ញុំអត់ត្រូវឆ្លោះទេប៉ុន្តែបើពួកកលើតមេឌីយ៉ាចង់ CNN ចង់ CNN ចង់ NBC ចង់ស្អីក៏ដោយចង់អា Fox News អីក៏ដោយខ្ញុំដឹងថាច្រវាយវាណាមួយណាខ្ញុំដឹងពីច្រវាយវាខ្ញុំដឹងពីអាមេធំវាចកោមវាណាមួយខ្ញុំអត់ត្រូវការជឿវាទេណាដូចជាបញ្ហាអីអីអញ្ចឹងខ្ញុំអត់ត្រូវការអញ្ចឹងខ្ញុំមើលអញ្ចឹងហើយចំណាយសំរងស៊ីខ្ញុំមើលពីចកោមលើណាបងប៉ូលីសខ្ញុំមើលពីចកោមលើណាបានខ្ញុំវិនិច្ឆ័យលើបុគ្គលសំរងស៊ីហ្នឹងខ្ញុំមិនមែនមើលត្រឹមតែសំរងស៊ីខ្ញុំមើលចកោមលើបើខ្ញុំមើលជាឡុងសមូរ៉ាខ្ញុំមើលតាំងពីពូជជាឡុងសមូរ៉ាជំនាន់ឆ្នាំទសវត្សឆ្នាំ50 60 70ណាខ្ញុំមើលថាតើញឹកជូឡុងនឹងគាត់ធ្វើអីខ្លះហើយខ្ញុំឆ្លោះបញ្ចាំងពីចរិតជូឡុងសមូរ៉ានេះទៅខ្ញុំយល់ពីជំរឿរបស់ជូឡុងសមូរ៉ាខ្ញុំមើលសំរងស៊ីខ្ញុំមើលតាំងពីតាសំញៀនខ្ញុំមើលតាំងពីរបៀបនយោបាយរបស់គាត់ខ្ញុំមើលតាំងពីទលាប់របស់សំសេរីខ្ញុំមើលពីលបោយនយោបាយសំសេរីខ្ញុំមើលអំពីគណិតរបស់អ្នកគ្រូអែមខ្ញុំមើលសពគ្រប់បានខ្ញុំឆ្លោះបញ្ចាំងណាខ្ញុំដឹងកយ៉ៅសំរងស៊ីយ៉ាងម៉េចហើយដល់តកូលជូឡុងជាមួយនឹងតកូលសំនឹងរៀបការនឹងគ្នាខ្ញុំដឹងថាសំបោកជូឡុងនឹងចាញ់ស្អីនេះគឺជាការវិភាគស្រាវជ្រាវខ្ញុំអត់មានស្អប់ទេដូចខ្ញុំនិយាយចឹងខ្ញុំគោរពតាសំញៀនខ្ញុំគោរពលោកសំសេរីខ្ញុំគោរពអ្នកគ្រូណាខ្ញុំគោរពអ្នកគ្រូអែមខ្ញុំគោរពសំរាំងស៊ីក៏ខ្ញុំគោរពដែរតែឥឡូវឈប់គោរពហើយឈប់គោរពយ៉ាងម៉េចពីព្រោះចាក់រុកឆ្កែស្គីលភូតកុហកឲ្យអត់ធ្វើការខ្ញុំប្រាប់សុំបីតកូនខ្ញុំស្អប់ណាស់មនុស្សខ្ជិលសុំបីតកូនខ្ញុំក៏ខ្ញុំស្ដីឲ្យដែរឲ្យតែខ្ជិលពីព្រោះខ្ញុំឲ្យលទ្ធផល2បើអ្នកឯងខ្ជិលអ្នកឯងកំអួតថាអ្នកឯងធ្វើការណាបើអ្នកឯងខ្ជិលអ្នកឯងកំអួតកុំអួតថាអ្នកឯងធ្វើការសំរាំងស៊ីមនុស្សខ្ជិលមនុស្សខ្ជិលឲ្យតែមានអា flashlight ឲ្យតែមានវត្ថុណាមួយដែលឲ្យតែមានវត្ថុណាមួយដែលកេងប្រវាញ់យកល្បីបានសំរាំងស៊ីចាញ់ផ្លិចមកនិយាយយកល្បីតែដល់ធ្វើការអត់ធ្វើទេធ្វើការអត់ធ្វើទេអញ្ចឹងបានខ្ញុំប្រាប់បងឯងយកទៅពិចារណាទៅខ្ញុំមិនអាចឲ្យបងឯងយល់ខ្ញុំបានឥឡូវទេណានឹងខ្ញុំសុំជម្រាបអញ្ចឹងជាថ្មីម្ដងទៀតខ្ញុំមានការរីករាយហើយខ្ញុំសុំឲ្យលោកហ៊ុនសែនមេត្តាកុំស្ដាប់ការចាក់រុកឆ្កែស្គីលអត់បានការពីអាមនុស្សដែលវាអត់បានរួចខ្លួន
ហើយជាពិសេសអាមនុស្សដែលដេកស្រួលស៊ីស្រួលកុំយកចិត្តទុកដាក់នឹងវាលោកហ៊ុនសែនអើយអាណិតគ្នាជួយអន្តរាគមដោះចែងប្រទេសកម្ពុជាមាន12អ្នកនេះអ្នកដែលអាចដោះលែងអ្នកជាប់ឃុំបានមាន12អ្នកនេះមិនមែនសំរាំងស៊ីមិនមែនអន្តរជាតិមិនមែនអ្នកណាទាំងអស់ដឹងអ្នកណាទេដែលអាចដោះលែងមនុស្សជាប់ឃុំនៅកម្ពុជាបានឆ្លើយមើលលោកអ្នកឆ្លើយមើលអ្នកណាឥឡូវលោកអ្នកឆ្លើយមកប្រាប់ខ្ញុំមកអ្នកណានៅកម្ពុជាដែលអាចដោះលែងអ្នកជាប់ឃុំបានមិនមែនសំរាំងស៊ីទេមិនមែនពួកអាឡបោយនៅក្រៅស្រុកដេកស៊ីស្រួលហើយស្រែកទេអ្នកណាជាកន្លឹះដែលដោះអ្នកជាប់ឃុំបានអ្នកណាបងសវណ្ណរិទ្ធងីពិតជាត្រឹមត្រូវប៉ុន្តែសពថ្ងៃហ្នឹងណាសូមបីតព្រះមហាក្សត្រក៏វាទាល់តែនាយករដ្ឋមន្ត្រីសុំយល់ទេ The king cannot issue royal pardon on condition that the prime minister must request ហើយ prime minister មិនសំរាំងស៊ីទេណា prime minister មិនសំរាំងស៊ីទេមិនពួកអាឡបោយនៅក្រៅស្រុកដេកស៊ីឲ្យស្រែកទេមិនអន្តរជាតិទេដូច្នេះហើយបានជាមជ្ឈដ្ឋានអន្តរជាតិដោយលោករដ្ឋមន្ត្រីក្រសួងរដ្ឋមន្ត្រីអង់គ្លេសអញ្ចឹងលោករដ្ឋមន្ត្រីអង់គ្លេសទៅជួបហ៊ុនសែនណាការទូតត្រូវមានការទន់ភ្លន់ណាការទូតត្រូវមានការទន់ភ្លន់តែសំរាំងស៊ីមកកុហកប្រជាជនថាហ៊ុនសែនត្រូវថ្មោងហើយកនយើងចេះយោហ៊ុនសែនត្រូវថ្មោងកនយើងចេះយោហ៊ុនសែនត្រូវថ្មោងហ៊ុនសែនត្រូវថ្មោងកុំជឿអីទាំងអស់ហ៊ុនសែនថ្មោងអត់ទេនយោបាយការទូតគេទន់ភ្លន់ណាចាំបន្តិចទៀតបញ្ចប់ពីរឿងហ្នឹងខ្ញុំទម្លាយព័ត៌មានមួយទៀតមកជូនខ្ញុំមានព័ត៌មានដែលខ្ញុំទម្លាយជូនថ្ងៃនេះដើម្បីឲ្យបងប្អូនយកទៅគិតប៉ុន្តែបងប្អូនកូនក្មួយខ្លះគិតមិនឃើញក៏អីចុះប៉ុន្តែខ្ញុំនឹងទម្លាយរឿងមួយចំនួនឲ្យស្ដាប់បន្តិចទៀតណាឥឡូវខ្ញុំនិយាយរឿងនេះសិនសភាពការទូតរដ្ឋមន្ត្រីរបស់ណារដ្ឋមន្ត្រីរបស់ណាអរគុណអ្នកដែកបើតាភ្លើតាមិនអាចជួយមនុស្សបានទេដល់ពេលសង់សំរាំងស៊ីឆ្លាតណាណា25ឆ្នាំអត់មានជួយអីបានទេជួយតែបានតែកុហកអញ្ចឹងតាភ្លើសុកចិត្តភ្លើណាកូនណាតាសុកចិត្តភ្លើតាសុកចិត្តភ្លើអត់ឆ្លាតដូចរាំងស៊ីទេបាទអញ្ចឹងឲ្យបានតាមិនសូវយកចិត្តទុកដាក់នឹងរាំងស៊ីទេឲ្យគាត់ឈ្នះចុះការទូតវាត្រូវការការទន់ភ្លន់ណាការទន់ភ្លន់រដ្ឋមន្ត្រីប្រទេសអង់គ្លេសអញ្ជើញទៅជួបណាផូលីចាំខ្ញុំប្រាប់អូនផូលីចាំខ្ញុំប្រាប់អញ្ជើញទៅជួបគេនិយាយកិច្ចការអីគេខ្ចប់គេវិចខ្ចប់កិច្ចសន្ទនាផ្លូវការហ្នឹងពីព្រោះបេសកកម្មនៃរដ្ឋមន្ត្រីរបស់អង់គ្លេសដែលអញ្ជើញទៅជួបលោកហ៊ុនសែនមានបេសកកម្មហើយមានគោលដៅដំណើររបស់មន្ត្រីមួយមួយទី1ជាដំណើររៀបចំទី2បានស្ទាបស្ទង់ហើយទី3
ត្រូវមានការទន់ភ្លន់ទី4ត្រូវរកចំណុចយោគយល់គ្នាណាដល់ពេលជំនួបនឹងបានចប់ហើយរហូតមកដល់ម៉ោងនេះថ្ងៃនេះសេចក្តីលំអិតនៃកិច្ចសន្ទនារវាងរដ្ឋមន្ត្រីអង់គ្លេសណារវាងរដ្ឋមន្ត្រីអង់គ្លេសជាមួយនឹងលោកហ៊ុនសែនត្រូវបានវេចខ្ចប់ដោយការថ្នាក់ថ្នមចំណែកសំរងស៊ីបើជាមនុស្សឆ្លាតហើយជាមនុស្សមានឧត្តមគតិស្នេហាជាតិពិតប្រាកដស្រឡាញ់ជាតិស្រឡាញ់ប្រជាជនក្នុងឋានៈរបស់សំរងស៊ីត្រូវយល់ច្បាស់អំពីសភាពការនេះហើយថ្នាក់ថ្នមសភាពការនឹងថ្នាក់ថ្នមសភាពការនឹងដើម្បីឲ្យសភាពការនឹងលាកន្ទែលមកហើយយកលទ្ធផលនៃកន្ទែលនឹងផ្ដល់ឲ្យប្រជាជនដែលកំពុងរងគ្រោះអានោះជាភារកិច្ចរបស់សំរងស៊ីត្រូវធ្វើណាណាផាលីអូនផាលីអ្នកនយោបាយមានដឹកនាំនយោបាយគេគិតអញ្ចឹងអានឹងហើយជាទេពកោសលនៃក្បួនរដ្ឋសាស្ត្រ skill and talent of politicians according to the political science ទេពកោសលនិងភាពជំនាញរបស់អ្នកនយោបាយក្នុងក្បួនរដ្ឋសាស្ត្រណាដោយឧទាហរណ៍ដូចម៉េងហុងហួតក្មួយសួរថាអង់គ្លេសគេយល់គេមិននិយាយអីខ្លះចាំហើយគេមកគេមិនស្ពីគេមិនលីតបងមកវាយក្បាលហ៊ុនសែនទេគេមកក្នុងសភាពទន់ភ្លន់តាមរយៈពិធីការដែលភាសាអង់គ្លេសគេហៅថា soft diplomacy ពីព្រោះបើគេយាតបងមកពីងាយលោកហ៊ុនសែនគាត់អត់ទទួលអា soft diplomacy នឹងទេលោកហ៊ុនសែនគាត់មាន camper របស់គាត់គាត់មាន supporter របស់គាត់ណាលោកហ៊ុនសែនគាត់មានគ្នាគាត់ណាគាត់មានមជ្ឈដ្ឋានប្រទេសដទៃគ្រប់គ្រងគាត់ដូច្នេះបើមកលីដបងមកញ៉ៃញ៉ៃគាត់ប្រាប់ទៅវិញឆាប់ហែងកុំចូលអញអត់មានពេលអញរវល់អញអត់ជួបហែងចាប់តើមន្ត្រីអង់គ្លេសនឹងអាចជួបនឹងសន្តិនិកជាមួយនឹងលោកហ៊ុនសែនបានឬទេមកអំពីសំរងស៊ីនឹងភ្លើអញ្ចឹងហើយបានជាឆ្លោះគ្នាជាមួយហ៊ុនសែនមិនចេះជាណោះអំពលຕົកតែយើងណោះមកពីគាត់ភ្លើខ្ញុំនិយាយចំហ្មងឯនេះខ្ញុំឈប់និយាយញ៉ៃញ៉ៃភ្លើចោលស្រុកភ្លើហើយដល់ហើយទៅអត់ចេះខ្មាស់ទេតែសំទោសសំទោសឲ្យភ្លើទៀតភ្លើឲ្យសំទោសទៀតភ្លើរហូតអត់ចេះយកគូក្បាលមកគិតតើតើខ្លួនជានយោបាយនឹងត្រូវមាននយោបាយរបៀបម៉េចទេហើយបើវប្បធម៌សន្តិនិកវិញឲ្យនាងចូលងសមូរ៉ានឹងមកបបោចវប្បធម៌សន្តិនិកនេះនីលសុនមែនដេឡាគេធ្វើនាងចូលងសមូរ៉ានឹងក៏ភ្លើដែរអត់ដឹងអីទេបានជានាំប្តីនឹងទៅចុះនរកទាំងអស់គ្នានឹងបានជាកើតចំនួនអំពលទុកនឹងខ្ញុំនិយាយអស់ទៅគេអ្នកនយោបាយគេព្យាយាមកាន់កូនអុកកូនអុកដែលគេព្យាយាមកាន់ជាងគេគេកាន់អីប្រជាជនអ្នកនយោបាយគឺជាត្រី
ចំណែកប្រជាជនគឺជាទឹកទឹកនិងត្រីកាលណាគេដោះស្រាយគេបង្ហាញពលិកម្មគេបង្ហាញ sacrifice ណាគេបង្ហាញ sacrifice ដាក់គេបង្ហាញអំពីពលិកម្មគេចង់ឲ្យទឹកនឹងវាតិចល្មមបានជាត្រីនឹងអាចរស់បាននេះភ្លើចាក់រົບឆ្កឹះឆ្កៀលដល់ហើយយូរយូរទៅលោកហ៊ុនសែនគាត់ចេះប្រជាពិធគាត់យកបានទាំងអស់អាឯងនេះបន្តិចទៀតចប់បណ្ដោយណាអញ្ចឹងចាយួនអត់ងាប់ទេសធិតិតយួនអត់ងាប់ទេខ្មែរងាប់ក្មួយឯងឬក៏ប្អូនឯងងាប់មុនយួនយួនវាងាប់ទេព្រោះយួនសក់ថ្ងៃយើងគិតមើលឥឡូវសធិតិតឯងគិតមើលខ្មែរណារងគ្រោះពីយួនច្រើនសង្ងប់តាំងពីសតវត្សទី17មកយើងរងគ្រោះពីយួនប៉ុន្តែសប្តាហ៍នេះខ្មែរស្រឡាញ់យួនជាងសៀមណាអញ្ចឹងសធិតិតឯងចង់ឲ្យយួនងប់វាអត់ងប់ទេងប់សធិតិតឯងមុនកូនឯងប្អូនឯងត្រូវគិតឲ្យមែនតែនកូនឯងប្អូនឯងកំពុងតែស៊ីអាចយួននៅពេលដែលប្រជាជននៅក្នុងប្រទេសកម្ពុជាតតួលយួនច្រើនឡើងច្រើនឡើងបើប្រៀបធៀបយួននឹងសៀមខ្មែរស្អប់សៀមជាងស្អប់យួនដោយសារអីដោយសារយួនវាតិចអញ្ចឹងយួនវាមិនងាយងាប់ទេកូនវាមិនងាយងាប់ទេប្អូនសធិឯងងាប់មុនវាអញ្ចឹងសធិឯងដើម្បីរស់ទៅធ្វើម៉េចស្ដាប់តាមខ្ញុំចេះស្គាល់បញ្ហានយោបាយដោយលោកសំរាំងស៊ីអញ្ចឹង25ឆ្នាំក៏ធ្វើអីអត់ចាញ់ទេពីព្រោះគាត់មិនចង់ចាញ់ខ្ញុំប្រាប់ពាក្យមួយម៉ាត់ហ្នឹងស្ដាប់ខ្ញុំមកច្បាស់25ឆ្នាំលោកសំរងស៊ីធ្វើមិនចាញ់ពីព្រោះគាត់មិនចង់ចាញ់មិនមែនជាសម្ដីលេងសើចទេជាសម្ដីដែលឲ្យខ្លឹមសារអត្តន័យដែលបងប្អូនអាចស្ដាប់បានឆ្លាតឡើងខ្ញុំគ្មានគំនុំនឹងលោករាំងស៊ីទេខ្ញុំតវ៉ាដើម្បីឲ្យលោករាំងស៊ីកែខ្លួនពីព្រោះគាត់មិនចង់ចាញ់ស្ដាប់បានណាគាត់មិនចង់ចាញ់ទេអញ្ចឹងនៅក្នុងនទីនេះខ្ញុំនិយាយអំពីទស្សនៈនយោបាយលោករដ្ឋមន្ត្រីក្រសួងរដ្ឋមន្ត្រីអង់គ្លេសអញ្ជើញទៅឲ្យត្រឡប់មកស្រុកវិញតិចទៀតគាត់មកដល់ស្រុកគាត់វិញណាដល់គាត់មកដល់ស្រុកវិញណាគាត់មកដល់ស្រុកវិញក៏គាត់មិនលាកញ្ចប់កិច្ចសន្ទនាជាមួយលោកហ៊ុនសែនប្រាប់យើងដែរណាអោងួនសុកនៅសួរដែរដែរអាហ្នឹងឯងជាសម្ដីកំសាករបស់សក់ឯងងួនសក់ក្មួយហៅខ្ញុំមកធ្វើនយោបាយហើយចុះក្មួយនៅក្នុងស្រុកមិនព្រមរៀនពីពូដើម្បីស្គាល់នយោបាយស្រុកពូមួយថ្ងៃជុំកាន់និយាយពីរដងកូនឯងមិនរៀនកូនឯងចង់ឲ្យពូទៅបំរើកូនឯងកូនឯងដឹងទេកាលណាពូទៅបំរើកូនឯងពូយកចំណេញលើកូនឯងកូនឯងម្ចាស់ស្រុកពូដើមកំណើតខ្មែរមកនៅក្រៅស្រុកតើកូនឯងចង់ឲ្យខ្ញុំទៅឲ្យពូនឹងទៅត្រួតក្បាលកូនឯងហើយកេងចំណាញ់99ឲ្យកូនឯងមួយឬកូនឯងចង់ធ្វើម្ចាស់ស្រុកពូសុំអង្វរងួនសុកហ៊ានហើយធ្វើម្ចាស់ស្រុកខ្លួនឯងពូងាប់នៅក្រៅស្រុកឯណារឿងអីដែលកូនឯងហៅពូឲ្យទៅបំរើកូនឯងគ្មានទេកូនបើពូចូលទៅកូនឯងបានមួយពូយក99ពីព្រោះអានឹងគឺជាក្រិតក្រមនៃធម្មជាតិអ្នកមនុស្សតែមានកិលេសអញ្ចឹងក្មួយឯងអាងផឹកទឹកកែងដៃពូក្មួយឯងបានតិចពូអត់ចង់ឲ្យក្មួយឯងគិតអញ្ចឹងទេឲ្យក្មួយឯងកសាងខ្លួនឯងបើក្មួយឯងខ្ជិលគ្មានអាណាអូក្មួយឯងចេញពីឋានរុករួចទេក្មួយ
យល់ទេកូនដូច្នេះហើយកុំប្រើពាក្យនឹងពាក្យនឹងពាក្យអេតចាយទេពាក្យនឹងពាក្យអន់អន់ដែលពីដើមគេតល់ច្រកតែជាមួយសុកសកុនអត់ដែលតល់ច្រកអីកូនពីព្រោះពាក្យឌឺអស់ហ្នឹងណាឲ្យតែឃើញខ្ញុំកាត់ទុកហ្នឹងកាត់ទុកឲ្យខ្ញុំពិចារណាថាតើខ្ញុំស្រាយអាពាក្យឌឺហ្នឹងយ៉ាងម៉េចកើតណាឌឺ7មករាខ្ញុំស្រាយអស់ហើយខ្មែរអ្នកនយោបាយចោះទៅតាំងពី91ទៅធ្វើនយោបាយចាញ់គណៈបកប្រជាជនវាឌឺ7មករាតាំងពីសម័យ7មករាក្រោយការបោះឆ្នោតឆ្នាំ93អត់យកជាបនជាតិឥឡូវ7មករាខ្លាយទៅជាបនជាតិដោយសារអ្នកនយោបាយចាញ់ប្រាជ្ញារបស់7មករាខ្ញុំអត់ទេខ្ញុំស្រាយ7មករាជូនណាកូនណាអញ្ចឹងនៅក្នុងចំណុចសំខាន់ណានៅក្នុងចំណុចសំខាន់លោករដ្ឋមន្ត្រីអង់គ្លេសគាត់នឹងអញ្ជើញមកវិញហើយដល់ពេលគាត់អញ្ជើញមកវិញគាត់អត់ទំលាយកញ្ចប់នឹងឲ្យយើងដឹងទេណាអត់ទំលាយកញ្ចប់នឹងឲ្យយើងដឹងទេមិនបានអត់ទំលាយពេលព្រោះវាជាការថ្នាក់ថ្នមការទូតវាជាការថ្នាក់ថ្នមការទូតអញ្ចឹងហើយបានជាក្រោយព្រឹត្តិការណ៍ការទូតលោកហ៊ុនសែនគាត់ស្រាយចំណងម្ដងមួយម្ដងមួយណាដល់ពេលលោកហ៊ុនសែនស្រាយចំណងម្ដងមួយម្ដងមួយស្រាប់តាម៉ាស៊ីហ៊ុនសែនអាម៉ាស៊ីសំរងស៊ីវាមកវាមកត្រាំជើងវាមកត្រាំជើងនៅពេលដែលលោកហ៊ុនសែនគាត់កំពុងស្រាយបញ្ហាតាមកិច្ចសន្ទនាខ្លះតាមកាលបរិច្ឆេទខ្លះដែលលោកហ៊ុនសែនគាត់កំពុងស្រាយស្រាប់តាមានអ្នកត្រាំជើងបានជាធ្វើឲ្យខ្ញុំរំខានចិត្តត្រូវតែលើកមកនិយាយពីព្រោះអីពីព្រោះសភាពការវាកំពុងតែស្រាយខ្ញុំឲ្យតែសភាពការស្រាយខ្ញុំបង្អន់យកចិត្តទុកដាក់លើរឿងដែលអត់បានការពេលតែសភាពការស្រាយខ្ញុំយកមកពិចារណាខ្ញុំថាឥឡូវបច្ចុប្បន្នបើសភាពការស្រាយអញ្ចឹងតើមានចំណុចរសើបប្រមាណជ្រុងបើមានចំណុចរសើបប្រមាណជ្រុងតើចំណុចរសើបហ្នឹងពេលខ្ញុំយកមកនិយាយតើវាអាចឲ្យផលអាក្រក់ដល់អ្នកណាខ្លះបើវាឲ្យផលអាក្រក់ដល់មនុស្សដែលរងទុក្ខវេទនាខ្ញុំអត់យកមកនិយាយអានោះព្រះសម្មាសម្ពុទ្ធលោកបដៅមកគេហៅថាកលញ្ញតាណាយើងហាមាត់ណាណាកាយយើងវចៃយើងមនោយើងវាត្រូវពឹងពាក់ទៅលើកលញ្ញតាណាលោកសង្ឃខ្លះប្រកែសោធរណាសោតតលតាហួសម៉ោងបាយអាចារ្យខ្លះស៊ីជោពេលបានធ្វើអាចារ្យនិយាយបបោចរឿងធម៌រហូតដល់ហួសម៉ោងបាយខ្ញុំប្រាប់ណាកាលណាគេឃ្លានបាយគេស្ដាប់ធម៌អត់ចូលទេអញ្ចឹងព្រះសម្មាសម្ពុទ្ធណាលោកសំដែងព្រះធម្មទេសនាប្រោសសត្វណាលោកមើលពេលវេលាលោកមិនមែនចេះតែពេលគេសែបកាមលោកទេសនាធម៌ទេដូចឧទាហរណ៍អាចារ្យខ្មែរប្រសងខ្មែរខ្លះអត់យល់កលញ្ញតាទេគេមុនទៅសោតមុនចម្រើនព្រះបរិត្តពិធីមង្គលការស្រាប់តែសាកសោតមុនសោតអីហើយសពគ្រប់ចម្រើនព្រះបរិត្តហើយលោកក៏បដៅគេហៅថាឲ្យសេចក្តីព្រៀនប្រដៅដល់គូស្វាមីភរិយាថ្មីស្រាប់តែចាប់ដើមលោកចាប់ដើមនិយាយឡើងឯតមកាមកុំលោភពេកណាកុំលោភលន់ពេកកុំស្អីពេកបដៅគេអាគេចាប់ដៃនេះរៀបការ
អាគេយកលុយទៅកក់ផ្ទះគេទៅនៅគេត្រូវខំប្រឹងបង់ថ្លៃផ្ទះបដៅគេខុសទំនងទៅហូតណាបដៅគេខុសទំនងហូតមនុស្សដែលគេចាប់ដៃគ្នាគេស្រឡាញ់គ្នាព្រោះគេចង់សែបកាមផងការសែបកាមគឺជាចំណុចមួយនៅក្នុងចំណុចទាំងឡាយនៃគូស្វាមីភរិយាបន្ទាប់មកទៀតគូស្វាមីភរិយាត្រូវមានផ្ទះថ្មីនៅណាហើយត្រូវខំរកលុយហើយលោកសង្ឃប្រាប់គេប្រាប់គេទៅកុំឲ្យខំពេកកុំឲ្យខំពេកញោមអើយធ្វើតែចង្ហាន់ល្អឲ្យអាត្មាឆាន់ទៅបានហើយដាក់លុយក្នុងស្រោមសបត់ជាណាតៃទៀនឲ្យអាត្មាទៅបានហើយកុំខំពេកអានឹងហើយគេហៅទេសនាខុសពេលគ្នាយប់នឹងផ្សំតនេជចុងក្រឹមចុងក្រឹមអាឯងនេះប្រាប់ឲ្យតមណាពេលវេលាណាពេលវេលាវាមិនមែនកន្លែងហ្នឹងត្រូវបដៅគូស្វាមីភរិយាអំពីការកសាងសុភមង្គលអំពីគិតគូដល់អនាគតបុត្រធីតាមិនគិតទេទៅនិយាយបដៅធរគ្នាកុំឲ្យលោភដែលមុខងាររបស់គ្នាត្រូវសង់ផ្ទះថ្មីមុខងាររបស់គ្នាត្រូវខំប្រឹងធ្វើការងារអាហ្នឹងហើយដែលមិនយល់នោះអាហ្នឹងហើយព្រះសម្មាសម្ពុទ្ធលោកបដៅថានិយាយអីក៏ដោយបើសំពេលសំវេលាត្រឡប់មកមសៀរាំងស៊ីវិញអើយតែសភាពការរៀងតន់តោឲ្យមិនបានចំណាញ់គាត់គាត់ក្តៅក្រហាយភ្លាមគាត់ត្រូវតែនិយាយដើម្បីបង្កើតបញ្ហាឲ្យគាត់ទៅកុហកខ្មែរផ្កាប់មុខប្រមាណក្បាលហ្នឹងឲ្យជឿថាគាត់កំពុងតែនិយាយហ្នឹងគាត់ខំប្រឹងធ្វើខ្ញុំប្រាប់ណាតាំងពីថ្ងៃទី3ទី2ទី3ខែកញ្ញាមកម៉ាសៀសំរាំងស៊ីនេះអត់បានខិតខំធ្វើការផ្នែកការទូតទេគាត់ធ្វើតែទូតនៅក្រគរគាត់អត់មានបែលបានធ្វើកិច្ចការទូតត្រឹមទៅទេ he never implement need he never work hard on diplomacy ណាគាត់យករូបថតកបិកកបុកមកច្បុកច្បល់គ្នាបង្ហាញនៅក្នុង Facebook គាត់ថាគាត់ជួបមន្ត្រីនេះជួបមន្ត្រីនោះមានថ្ងៃមួយគាត់ថាគាត់ទៅជួបគេនៅ UN ស្រាប់ពេលហ្នឹងគាត់ឆ្លងកាត់ក្រុងញូវយ៉កហើយស្ងាត់ជ្រាបធ្លាយដល់ Lowell ឥឡូវនេះគាត់និយាយទៀតគាត់ថាគាត់ទៅជួបអាមន្ត្រី UN មួយធំអូធំចាំមើលណាចាំខ្ញុំនឹងមកប្រាប់បងប្អូនថាតើធំប៉ុណ្ណាតើសំរាំងស៊ីទៅជួបមន្ត្រី UN ហ្នឹងធំប៉ុណ្ណាធំប៉ុន្តែផ្ទក់ធំប៉ុន្តែកភ្លៀងអឺធំប៉ិនត្រីចង្វាឬប៉ិនណាចាំខ្ញុំប្រាប់បងប្អូនខ្ញុំបានតាក់ទងទៅខ្មែរដែលធ្លាប់ធ្វើការនៅអង្គការសហប្រជាជាតិឲ្យជួយឆែកឆេរមើលថាតើសំរាំងស៊ីនឹងទៅជួបអាមន្ត្រីធំមែនទេធំ UN នឹងធំប៉ិនណាណាណាធំប៉ិនណាណានឹងខ្ញុំនឹងប្រាប់បងប្អូនអញ្ចឹងណាអញ្ចឹងរឿងការទូតមន្ត្រីអង់គ្លេសដែលគេតែនិយាយជាមួយនឹងលោកហ៊ុនសែនហ្នឹងណាវាបានផ្លែផ្កាបងប្អូនហើយយើងត្រូវដឹងអំពីការទូតអញ្ចឹងយើងបើជាអ្នកនយោបាយយើងមិនត្រូវទម្លាយរបស់ដែលយើងទៅទន្ទ្រាំជើងដើម្បីឲ្យវាបែកសភាពការទូតទេអញ្ចឹងយើងទាំងអស់គ្នាក៏យើងអាចឃើញបានថាក្រោយជំនួបនៃមន្ត្រីអង់គ្លេសនិងលោកហ៊ុនសែនសភាពការវិជ្ជមានណា
ដូច្នេះដល់សភាពការវិជ្ជមានយើងគួរណាស់តែកាប់បំពង់រងចាំលទ្ធផលវិជ្ជមានបើយើងជាមេដឹកនាំនយោបាយយើងមិនត្រូវធ្វើឲ្យមានកម្ដៅនៅពេលដែលសភាពការវាកំពុងតែអ៊ុនអ៊ុនទេត្រង់ហ្នឹងជាចំណុចដែលខ្ញុំចង្អៀតចាត់ជាមួយរាំងស៊ីណាហ្នឹងសុំឲ្យយល់ទេណាយល់ហើយចំពោះអ្នកណាបងប្អូនកូនក្មួយណាដែលប្រកាសវីរភាពទៅជាប់គុកសិនណាខ្ញុំនិយាយខ្លីទៅជាប់គុកសិនណាចាំប្រកាសវីរភាពចាំប្រកាសវីរភាពទៅជាប់គុកសិនទៅសាកជាមួយសភាពការជាក់ស្ដែងសិនណាណាណាទៅជាប់គុកសិនបានយល់សភាពការពីព្រោះឲ្យបយល់ចេះតែចោតចោតសុកសគុននឹងចេះចោតសុកសគុននឹងចោះជេរចោះសគុនទៅជាប់គុកសិនកូនបានដឹងណាពេលប្តីប្រពន្ធកំពុងឆ្លោះគ្នាបើយើងជាអ្នកចិត្តខាងល្អត្រូវជួយផ្សំផ្គុំតែបើយើងទៅកាន់ជើងប្តីប្រពន្ធម្ខាងគេត្រូវគ្នាវិញគេស្អប់យើងបញ្ហានយោបាយដូចគ្នាខ្ញុំបានបញ្យលអស់ហើយពីភាពសហាយស្មន់នៃនយោបាយខ្មែរ I already explained several times about political corruption in Cambodia អញ្ចឹងពេលខ្ញុំមើលសភាពការខ្ញុំព្យាយាមណាពេលខ្ញុំមើលសភាពការខ្ញុំព្យាយាមយកចិត្តទុកដាក់អំពីអ្នករងគ្រោះខ្ញុំមិនមែនជាមេបកនយោបាយផងខ្ញុំយកចិត្តទុកដាក់អ្នករងគ្រោះហើយចុះរាងម៉េចអ្នកដែលជាមេបកនយោបាយនឹងមិនយកចិត្តទុកដាក់អ្នករងគ្រោះដោយខ្ញុំនិយាយសមរភូមិទោះបីយើងយ៉ាងណាក៏ដោយយើងនៅដូនអ្នកទោសសភាពការការទូតកាលណាគេឲ្យការទូតធ្វើគេអត់យកភ្លើងទៅដុតការទូតទេឥឡូវចូលមកជាន់ទៀតលោកសំរាំងស៊ីអត់មានចំណងតាក់ទងជាមួយនឹងរដ្ឋាភិបាលអង់គ្លេសទេយោងតាមសភាពជាក់ស្ដែងកន្លងមកលោកសំរាំងស៊ីអត់ដែលមានចំណងអីធំដុំជាមួយរដ្ឋាភិបាលអង់គ្លេសទេបន្ទាប់មកទៀតលោកសំរាំងស៊ីគ្មានចំណងជិតស្និទ្ធជាមួយរដ្ឋាភិបាលបារាំងដែលជាប្រទេសគាត់រស់នៅទេគាត់ជាស៊ីទូយ៉ាងប្រាំងមែនតែគាត់អត់មានអធិពលឬចំណងមេត្រីភាពអីជាមួយរាជរដ្ឋការបារាំងទេងាកទៅរដ្ឋការនៅអឺរ៉ុបរដ្ឋការអាល្លឺម៉ង់រដ្ឋការអេស្ប៉ាញរដ្ឋការប្រទេសនានាលោកសំរាំងស៊ីគ្មានចំណងមេត្រីភាពផ្នែកអធិពលការទូតជាមួយនឹងមន្ត្រីនៃរដ្ឋការប្រទេសនានាក្នុងសហភាពអឺរ៉ុបទេពីដើមឡើយលោកសំរាំងស៊ីមកកុហកអាមេរិកថាគាត់ជាដេម៉ូក្រាតអញ្ចឹងមាន NDI ណាមាន National Democracy Institute មាន IRI International Republican Institute ជួយគាត់ឥឡូវហ្នឹង IRI ស្អប់គាត់ដូចអាច NDI ស្អប់គាត់ដូចអាចណា Human Rights Watch ឥឡូវធុញគាត់ដូចអាច Heritage Foundation ដែលជាសមាគមខ្ញុំធ្លាប់ជាសមាជិក
ស្អប់គាត់ដោយអាចគេថាមនុស្សម៉ាសៀសំរាំងស៊ីណាមនុស្សអត់បានការគេជួយច្រើនណាស់តែវាអត់បានការអត់បានការសប្តាហ៍ថ្ងៃនេះគេយកចិត្តទុកដាក់លើករឿង CNRP បកសង្គ្រោះជាតិមកនិយាយនៅក្នុងរដ្ឋថាភិបាលថ្ងៃចុងសប្តាហ៍កន្លងទៅគេអញ្ជើញមន្ត្រីគេអញ្ជើញតំណាងរាស្ត្រម្នាក់ទៅចូលរួមក្នុងជំនុំគ្នាជាមួយនឹងលោកសំរងស៊ីជាការគួសំតំណាងរាស្ត្រនឹងគាត់ទៅប៉ុន្តែសួរថាគាត់ដឹងទេគាត់ដឹងច្បាស់ថាម៉ាស៊ីសំរងស៊ីនេះអត់ដែលប្រមូលអ្នកគ្រប់គ្រងនឹងឲ្យគ្រប់គ្រងសេចក្តីសម្រាប់ចិត្តរបស់រដ្ឋសភាទេអា5754ហ្នឹងណា HR 5754ហ្នឹងណាពួកអ្នកគ្រប់គ្រងសំរងស៊ីតិចណាស់តិចណាស់តែធ្វើសកម្មភាពហើយម៉ាស៊ីសំរងស៊ីហ្នឹងអត់ដែលយកចិត្តទុកដាក់នឹង HR 5754ទេមិនបានជាម៉ាស៊ីសំរងស៊ីហ្នឹងគាត់អត់ដែលយកចិត្តទុកដាក់ពីព្រោះគាត់ខ្លាចហ៊ុនសែនខឹងបើភ្នែកចមុះហ៊ុនសែនឬក៏ឡប៊ីយួននៅស្រុកអាមេរិកឬក៏ឡប៊ីចិនដីគោកនៅស្រុកអាមេរិកដឹងថាសំរងស៊ីឡើងចុះតាក់ទងនឹងអា HR 5754គេបាត់អត់ឲ្យសំរងស៊ីមានឱកាសចូលស្រុកសំរងស៊ីគាត់គិតពីប្រយោជន៍គាត់គាត់អត់ហ៊ានទៅចិត្ត legislatures អង្គនីតិបញ្ញត្តិដើម្បីនឹងសិក្សាតំណែងតំណងហើយគាត់អត់ដែលបបួលកូនចៅគាត់ឲ្យជាកងជាក្រុមដើម្បីគ្រប់គ្រងអា HR 5754ហ្នឹងទេ HR 5754ហ្នឹងណាខ្មែរមករៀលមករៀលដូចខ្ញុំនេះខំប្រឹងទៅវល់គេខំប្រឹងទៅជួយខ្ញុំសរសេរសបុតផ្សាយឲ្យមើលទៀតខ្ញុំអត់កុហកទេហើយនឹងក្រុមតូចមួយដែលគេចោតជុំទឹះគឺ Cambodia America Alliance អង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកាំងដែលមានទូចវិបុលជាប្រធានអតីតកន្លងទៅនឹងមានខ្មែរអ្នកយកចិត្តទុកដាក់សុខចិត្តឡើងកប៉ោះហោះពីកាណាដាមកជួបតំណាងរាស្ត្រអាមេរិកាំងមកជួប Heritage Foundation ខ្ញុំអត់បានទៅទេខ្ញុំអត់បានជួបពួកហ្នឹងទេសំបីតបាយក៏ខ្ញុំអត់បានទៅហូបជាមួយដែរប៉ុន្តែខ្ញុំអរគុណគេដែលគេសក់ចិត្តទៅហើយពួកអាដែងដែលគ្រប់គ្រងសំរងស៊ីជេគេដូចភ្យុះជេគេដូចភ្យុះដែលគេខំប្រឹងធ្វើកិច្ចការចំណែកពួកអាដែងអស់ហ្នឹងអត់ធ្វើទេអត់ធ្វើទេពីព្រោះឪវាអត់ឲ្យធ្វើឪវាខ្លាចឡប៊ីយួនហើយឡប៊ីចិនរកឃើញមុខឪវាទៅចិត្តទៅចិត្តតំណាងរាស្ត្ររឿង HR 5754ហ៊ុនសែនគាត់កត់ឈ្មោះទុកគាត់ថាឯងធ្វើការមិនប្រឆាំងអញអញអត់ឲ្យឯងចូលស្រុកដូច្នេះហើយសំរងស៊ី is working hard to save his ass សំរងស៊ីគាត់ខំធ្វើការតែម្យ៉ាងនេះគឺគាត់ខំធ្វើការដើម្បីជួយខ្លួនគាត់ He never cares about working hard to saveto help Cambodian nation គាត់អត់ទេគេដាក់
ហេងមិនហៀងនំជីខ្មៅគ្មានសំរងស៊ីណាទៅយកចិត្តទុកដាក់រឿងហ្នឹងទេសំរងស៊ីក៏នយោបរឿងជីខ្មៅហ្នឹងមកនិយាយដើម្បីយកបងថាគាត់ហ្នឹងជាចំណែកណាអត់ទេនឹងខ្ញុំជំរាបឲ្យច្បាស់ជំរាបឲ្យច្បាស់បងប្អូនកុំឲ្យចេះតែជឿមេភូតណាបន្ទាប់ពីអា HR 5754នឹងមកណាវាមានពង្រៀងច្បាប់នៅក្នុងព្រឹទ្ធសភាគេហៅតែលេខ2412 S2412រាំងស៊ីមិនដែលទៅចិត្តទេហើយពួកអមីអាថោងរាំងស៊ីក៏មិនដែលយកចិត្តទុកដាក់រឿងហ្នឹងដែរអត់ទេអត់យកចិត្តទុកដាក់ទេណាអត់យកចិត្តទុកដាក់ទេបងប្អូនអត់យកចិត្តទុកដាក់ទេរាំងស៊ីមិនដែលហ៊ានអើតក្បាលទៅទេពីព្រោះខ្លាចឡប៊ីយួនហើយឡប៊ីចិនក៏ឈ្មោះបានឲ្យតែឡប៊ីយួនឡប៊ីចិនឃើញមុខរាំងស៊ីទៅចិត្តអា HR 5754ហើយនឹងអា S2412នៅស្រុកអាមេរិកហ៊ុនសែនក៏ដឹងពីព្រោះឡប៊ីយួនប៉ុណ្ណាណៃឡប៊ីចិនប៉ុណ្ណាណៃថាវិការឡប៊ីគេលុយរាប់លាននឹងឲ្យដឹងបងប្អូនខ្ញុំគ្មានគំនុំគំគួនទេប៉ុន្តែខ្ញុំជួយខ្មែរខ្ញុំត្រូវប្រាប់ខ្មែរឲ្យដឹងកុំឲ្យគេបោកមកងារខ្ញុំតែប៉ុណ្្នឹងទេណាអានឹងមួយអញ្ចឹងនយោបាយការទូតណាណានយោបាយការទូតគេត្រូវថ្នាក់ថ្នមដល់សភាពការវាចាប់ផ្ដើមលែចេញមកគេត្រូវស្ងាត់ស្ងៀមចាំទទួលសភាពការពីព្រោះសភាពការដែលវាចេញមកវាជាចំណែកនៃវិជ្ជមានអានោះគឺជាទេពកោសល្យនៃការយល់ដឹងផ្នែករដ្ឋសាស្ត្រ It is talents and experience and skill of a political scientist of politicians who knows very well about political sciencePolitical science គេអត់ដែលរឹងរហូតគេអត់ដែលទន់រហូតគេត្រូវមានការផ្លាស់ប្ដូរហើយគេស្គាល់ពាក្យមួយម៉ាត់ដែលភាសាមាសម្ពុទ្ធបដៅកលញ្ញតា You must understand the circumstance of the event and taking advantage of the political unfolding in order to seek a solution អានឹងគឺជាទេពកោសលរបស់អ្នកដែលចេះក្បួនរដ្ឋសាស្ត្រអានឹងជា skill ជា talent ណា of a person who knows political science who understand political science អញ្ចឹងហើយបានជាលោករដ្ឋមន្ត្រីអង់គ្លេសលោកអញ្ជើញស្ងាត់ស្ងៀមអូខេឥឡូវខ្ញុំស្រាយមួយចំនួនទៀតជូនខ្ញុំស្រាយជូននេះណាលោកអ្នកទៅខំប្រឹងកុំឲ្យប្រកាន់ខ្ញុំបន្ទាប់ពីនឹងមកឧទាហរណ៍ថាឧទាហរណ៍បច្ចាំម្ដងទៀតនេះគឺជាឧទាហរណ៍លោកហ៊ុនសែនក៏ជួបរដ្ឋមន្ត្រីឧទាហរណ៍ណាកុំឲ្យច្រឡំណាឧទាហរណ៍លោកហ៊ុនសែនក៏ជួបរដ្ឋមន្ត្រីក្រសួងរដ្ឋមន្ត្រីអង់គ្លេសអៃដមអញ្ជើញមានប្រសាសន៍អៃដមអញ្ជើញមករាជាណាចក្រកម្ពុជាទទួលស្វាគមន៍អៃដមអៃដមសុខសប្បាយទេអឺខ្ញុំជាប្រមុខនៃរាជរដ្ឋាភិបាលមានសេចក្តីរីករាយសូមស្វាគមន៍ហើយនឹងយកចិត្តទុកដាក់ថ្លែងអំណរគុណចំពោះចំណងមេត្រីភាពរវាងចក្រភពអង់គ្លេសនិងរាជាណាចក្រកម្ពុជាអៃដមមានធុរៈអីសូមមានប្រសាសន៍ឧទាហរណ៍ណា
ណាមន្ត្រីអង់គ្លេសនោះគាត់បាននិយាយថាសូមអរគុណហើយ I would like to express my sincere thanks for you to grant an audience and allow me to meet you personally to express ណាthe goodwill between the United Kingdom and Kingdom of Cambodia and I would like to lay out to you what is the concern of the United Kingdom to the political situation of Cambodia លោកទូតក៏និយាយអញ្ចឹងណាខ្ញុំរីករាយណាស់ដែលបានទទួលការស្វាគមន៍ពីប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាខ្ញុំមកនេះក៏សម្ដែងនៅការរីករាយណាចំពោះចំណងមេត្រីភាពរវាងចក្រភពអង់គ្លេសនិងរាជអាណាចក្រកម្ពុជាខ្ញុំបាទមកនេះក៏នឹងលើកយកមេតិការមួយចំនួនជាការបារម្ភនិងយកចិត្តទុកដាក់របស់រដ្ឋាភិបាលខ្ញុំលើរឿងរ៉ាវមួយចំនួនហ៊ុនសែនដឹងហើយស្រេចហ៊ុនសែនដឹងហើយស្រេចថាលោករដ្ឋមន្ត្រីចង់និយាយអីលោករដ្ឋមន្ត្រីដឹងហើយស្រេចថាលោកហ៊ុនសែនចង់ស្ដាប់ចង់និយាយអីហើយចង់ស្ដាប់អីអញ្ចឹងអ្វីដែលលោករដ្ឋមន្ត្រីអង់គ្លេសប្រឹងនិយាយគឺមិនមែននិយាយកន្លែងដែលលោកហ៊ុនសែនអត់ចង់ស្ដាប់ទេ The minister of the UK will not speak on the items that dissatisfy Hun Sen because he already worked out his homework before he attending the meeting and also the meeting is that in international protocol the meeting is require understanding between the two player នៅក្នុងពិធីការអន្តរជាតិលោករដ្ឋមន្ត្រីជាឋានៈរដ្ឋមន្ត្រីលោកហ៊ុនសែនជាឋានៈនាយករដ្ឋមន្ត្រី in the scale of protocol លោករដ្ឋមន្ត្រីនៃចក្រភពអង់គ្លេសត្រូវសម្ដែងការទន់ភ្លន់ចំពោះលោកហ៊ុនសែនដែលលោកហ៊ុនសែនមាន protocol ខ្ពស់ជាងគាត់ណាណាអញ្ចឹងណាបាទអញ្ចឹងឌឿនបើសិនជាឌឿនឯងយល់ឆ្លើយប្រាប់ខ្ញុំថាតើការជួបនឹងវាយ៉ាងម៉េចចេះឲ្យខ្ញុំស្ដាប់មកបើសិនជាក្មួយឯងយល់ជាងខ្ញុំណាមួយរដ្ឋមន្ត្រីមួយនាយករដ្ឋមន្ត្រីគេទៅអង្គុយគេគោរពគ្នាហើយក៏គេចាប់ផ្ដើមខាងអង់គ្លេសចាប់ផ្ដើមជម្រាបលោកហ៊ុនសែនអំពីចំណុចចាប់អារម្មណ៍ចំណុចចាប់អារម្មណ៍ដែលជម្រាបលោកហ៊ុនសែនគឺជាចំណុចចាប់អារម្មណ៍ដែលខាងអង់គ្លេសគេដាក់ទៅលមមអត់ឲ្យលោកហ៊ុនសែនតាំងពេកទេពីព្រោះកាលណាតាំងពេកវាអត់ចាញ់យល់ទេហើយគេក៏ទៅប្រាប់លោកហ៊ុនសែនវិញថានេះគឺជាបំណងល្អរបស់ចក្រភពអង់គ្លេសដើម្បីរកដំណោះស្រាយមួយហើយសង្ឃឹមថាប្រមុខរដ្ឋាភិបាលនៃរាជាណាចក្រកម្ពុជាយល់ឃើញថាដំណោះស្រាយនេះមានប្រយោជន៍ទាំងសងខាងអញ្ចឹងលោកហ៊ុនសែនដែលដឹងពីគំនិតគេហើយលោកហ៊ុនសែនក៏គាត់ដឹងដែរគាត់មានការគិតអីចេះដល់ពេលគាត់ដឹងគាត់នឹងធ្វើគេហៅថា concession ប៉ុន្តែគាត់មិននិយាយថាគាត់ជាណាគាត់មិនមែនជាណាណាអឺគាត់មិនមែនជាគាត់មិនមែនជាអ្នកដែលធ្វើសម្បទានតឯងទេអញ្ចឹងគាត់មានតារាងរបស់គាត់ដែលនឹងឆ្លើយតបលើចំណុចចាប់អារម្មណ៍របស់មន្ត្រីអង់គ្លេសដល់ក្រោយមកមានចំណុចមួយចំនួនដែលលោកហ៊ុនសែនអត់ឆ្លើយ yes ទេពីព្រោះការដែលឆ្លើយ yes វាអាប់មុខអាប់មាត់នាយករដ្ឋមន្ត្រីតែនាយករដ្ឋមន្ត្រីជំនួសការឆ្លើយ yes នាយករដ្ឋមន្ត្រីថាសូមអរគុណចំពោះចំណាប់អារម្មណ៍របស់នឹង
រាជរដ្ឋាភិបាលកម្ពុជានឹងយកចំណុចអស់ហ្នឹងទៅពិចារណាណាណាអាហ្នឹងអញ្ចឹងហើយពាក្យថាយកទៅពិចារណាហ្នឹងអាហ្នឹងគេហៅថា 50% positive ពលគឺវាមានលក្ខណៈវិជ្ជមាន 50% ទៅហើយនៅពេលហ្នឹងមន្ត្រីអង់គ្លេសគេត្រូវប្រើការបបងអែលយើងខ្ញុំអរគុណជាទីបំផុតហើយដែលលោកនាយករដ្ឋមន្ត្រីទទួលយកនៅកំណត់អារម្មណ៍របស់យើងដែលយើងបារម្ភនៅក្នុងចំណុចមួយចំនួននេះយកទៅពិចារណាយើងសង្ឃឹមថាប្រជាជនអាចកម្ពុជានៅប្រមុខរាជរដ្ឋាភិបាលនឹងយល់ដឹងថានេះគឺជាបំណងល្អរបស់ចក្រភពអង់គ្លេសចំពោះមេតិការឿងទាំងឡាយដែលបានលើកជូនមកនេះណាដល់ហើយអាកិច្ចការនៃការនិយាយផ្លូវការហ្នឹងក៏វាចូលទៅដល់ភាពស្និទ្ធស្នាលមួយនៅពេលហ្នឹងលោកហ៊ុនសែនអាចបង្ហាញភាពស្និទ្ធស្នាលខ្ញុំអរគុណឯកឧត្តមយ៉ាងម៉េចដែរសុខសប្បាយមិនដែលបានជួបឯកឧត្តមសិនចេះណាមិនដែលបានជួបឯកឧត្តមសុំស្គាល់ឯកឧត្តមស្គាល់ជាមិត្តភាពរវាងបុគ្គលនិងបុគ្គលអីចឹងទៅនៅពេលហ្នឹងខាងអង់គ្លេសគេយល់ឃើញថាការឆ្នាក់ធ្នមរបស់លោកហ៊ុនសែនតបវិញគេសប្បាយរីករាយហើយនៅពេលហ្នឹងលោកហ៊ុនសែននៅក្នុងកិច្ចសន្ទនាក្រៅផ្លូវការជំនួបតែមួយប៉ុន្តែក្រៅផ្លូវការលោកហ៊ុនសែនខ្ញុំរឿងហ្នឹងដោះស្រាយបានអាចដោះស្រាយបានខ្ញុំរីករាយនឹងជួបឯកឧត្តមសប្បាយចិត្តណាបានធ្វើពួកម៉ាក់មិត្តភក្តិផ្ទាល់ផងប្រសិនបើវាមានអាថ្នាក់ទី2ហ្នឹងអានោះនៅក្នុងការទូតគេចាត់ទុកថាវិជ្ជមានបោកត្រង់ហ្នឹងទេណានឹងជាការដែលខ្ញុំចេះតែខំគិតខំគូខំស្ដាប់អ្នកនយោបាយគេធ្វើអញ្ចឹងបាទអញ្ចឹងទៅកពឹសសនោកាសរសេរថាលោកជេមសុកលោកសម្រាក់សិនទៅលោកទូចវិបុលមិនមែនមានតួនាទីអីមកប្រកាសខ្លួនថាជាអ្នកតំណាងឲ្យខ្មែរនៅក្រៅសំទោសកពឹសសនោកាទូចវិបុលហើយនឹងក្រុមរបស់គាត់អត់ដែលប្រកាសខ្លួនថាជាតំណាងអ្នកណាទេតែគាត់ជាបោជនីយកិច្ចក្រុមជា advocacy group គាត់តែងអំពាវនាវឃោសនាសុំការគាំទ្រពីខ្មែរអាមេរិកលោកកពឹសឯងមិនគាំទ្រគាត់អានឹងសិទ្ធិរបស់លោកកពឹសឯងប៉ុន្តែលោកកពឹសឯងគ្មានសិទ្ធិអ្វីទៅវិនិច្ឆ័យថាគេមិនអាចប្រកាសខ្លួននេះព្រោះគេអត់ដែលប្រកាសខ្លួនស្ដាប់បានទេគេបង្កើត non profit organization advocating political representation and empowerment of citizenry គេអត់ចាំបាច់មកសុំការអនុញ្ញាតពីលោកឯងទេហើយលោកឯងគ្មានសិទ្ធិអីទៅទប់មាត់គេមិនឲ្យគេឃោសនាទេដាប់ឲ្យបានបើលោកឯងចេះដឹងថាគេមិនតំណាងលោកឯងគេអត់មានប្រកាសថាលោកឯងនឹងគ្រប់គ្រងគេទេគេសុំអំពាវនាវឲ្យប្រជាជនខ្មែរអាមេរិកាំងនឹងចូលរួមជាមួយគេដើម្បីធ្វើកិច្ចការគេអត់មានមកអង្វរលោកឯងគេអត់មានមកអះអាងមូលបង្កាច់លោកឯងថាលោកឯងនឹងជាកូនក្រុមគេណាគេជាបោជនិកជាសមាគមបោជនិកកម្មគេហៅថា advocacy group register in United States of America exercise the works of gathering Cambodian Americans to work with the United States government on areas of citizen empowerment ដូច្នេះលោកកពឹសឯងមិនពេញចិត្តគេក៏ហីទៅគេឲ្យគេធ្វើម៉េចគ
គេអត់បានប្រកាសថាគេជាតំណាងទេយល់ទេគេអត់បានប្រកាសថាគេជាតំណាងខ្ញុំនេះនិយាយតាមបំណងខ្ញុំមកលោកខ្ញុំមិនបាច់និយាយដោយអាងចិត្តលោកឯណាលោកកពឹសឯងមានចិត្តជ្រះថ្លាឬមិនជ្រះថ្លាខ្ញុំមានតែខឹងឯងខ្ញុំហើយអាសមាគម CAA នឹងវាចាំបាច់ទៅវាចាំបាច់ទៅលុតក្រាបលិតបាតជើងលោកដើម្បីឲ្យលោកគ្រប់គ្រងឯណាពីពោះគេកំពុងតែធ្វើ advocacy គេធ្វើបច្ចនីយកម្មណាដូច្នេះលោកនិយាយមកក្នុង level personal លោកនិយាយមកនៅក្នុងឋានៈរវាងបុគ្គលនិងបុគ្គលអានឹងលោកមានសិទ្ធិនិយាយប៉ុន្តែរឿងគេឥឡូវទីហោះខ្ញុំបើកសមាគមមួយ Cambodian American Association for Mutual Interest អត់ទីហោះខ្ញុំបើកសមាគមមួយនៅស្រុកអាមេរិកខ្ញុំចោះឈ្មោះណាដាក់ឈ្មោះថា Cambodian American Association for Mutual Interest សមាគមខ្មែរអាមេរិកដើម្បីប្រយោជន៍ទៅវិញទៅមកលោកមកប្រាប់ខ្ញុំថាលោកសុកសកុនលោកចេនលោកឯងមិនមែនតំណាងខ្ញុំខ្ញុំប្រាប់លោកឯងវិញថាខ្ញុំមានប្រកាសថាខ្ញុំតំណាងលោកឯងឯណាព្រោះវាអត់មានពាក្យកពឹសសនោការនៅក្នុងនឹងទេវាមានពាក្យថា Cambodian American វាជា general term វាជានាមសព្ទទូទៅមួយលោកឯងមិនគាំទ្រទេលោកឯងប្រកាសទៅថា Association of Cambodian American for Mutual Interest នឹង it's not does not represent me ខ្ញុំរីករាយតាលោកឯងមានសិទ្ធិគ្រប់គ្រាន់តាមិនចាំមកខ្ញុំសម្រាកទេអូខេខ្លួនឯងថាលោកធ្វើអីបានលោកអង្គុយតែញោះហ្នឹងឯងលោកធ្វើអីកើតលោកធ្វើអីបានបើលោកអត់មានក្រុម You cannot do anything if you don't have a team ខ្ញុំអត់ចាំបាច់ពេញចិត្ត CAA ទេទៅបើកមើលទៅសួរមន្ត្រី CAA មើលខ្ញុំមិនមែនសមាជិក CAA ទេប៉ុន្តែខ្ញុំនិយាយមួយបងប្អូនខ្ញុំថាចាខ្ញុំថាឥឡូវចេះណាខ្ញុំថាយើងដើម្បីពោសថ្ងៃនេះណានៅក្រៅប្រទេសណាមានអាមេរុកចង្រៃមួយឈ្មោះសំរងស៊ីអាមេរុកចង្រៃនេះខ្ញុំនិយាយធំហ្មងខ្ញុំថាមានអាមេរុកចង្រៃមួយឈ្មោះសំរងស៊ីអានោះដើរបំបែកវាបង្កើតភាពរើសអើងមួយថាបើយើងមិនគ្រប់គ្រងវាទេគឺយើងនឹងសត្វតាក្បាលយួនខ្លួនខ្មែរក្បាលតប៉ែខ្លួនតណើបអីចឹងអានឹងគឺជា neo khmer rule static គឺជាវិធីសាស្ត្ររបស់ខ្មែរក្រហមសម័យថ្មីអានឹងវាដើរបំបែកខ្មែរវាចង់ឲ្យខ្មែរនៅក្នុងស្និតចេករបស់វាវាចង់ឲ្យខ្មែរនៅក្នុងក្រមវាហើយយើងដែលជាខ្មែរមានបញ្ញាវាងវៃមិនផ្កាប់មុខទេវាអត់ចូលចិត្តយើងទេពេលព្រោះអាមាសៀធម្មរាំងស៊ីនេះវាត្រូវការកញ្ចះបាត់ជើងវាប្រមូលលុយឲ្យវាចាយផ្ទះដៃអបអសាទរវាណាឃើញវាល្អទាំងអស់អាចវាខំក្អូបទាំងអស់ដូច្នេះយើងអត់ត្រូវការវាទេអញ្ចឹងដល់ពេលយើងអត់ត្រូវការវាយើងធ្វើម៉េចមានខ្មែរមួយចំនួនមានខ្មែរមួយចំនួនគេថារាំងស៊ីគ្រប់គីឡូយើងអត់យល់ឃើញថារាំងស៊ីគ្រប់គីឡូទេមានគីឡូដតៃទៀតអញ្ចឹងដើម្បីយើងកសាងនៅមូលដ្ឋានឯករាជ្យនៅក្នុងមូលដ្ឋានឯករាជ្យរបស់យើងយើងត្រូវបង្កើតក្រមណាពីព្រោះអីពីព្រោះគេមានក្រមរាំងស៊ីនឹងអ៊ីសខុសវ៉េសខុសខាតខុសកាណាដាខុសអូស្ត្រាលីខុសសហភាពអឺរ៉ុបខុសគេសិតថាមានណាក្រមគេឲ្យស្រេចហើយអញ្ចឹងដើម្បីយើងនឹងតុបតលជាមួយនឹងការគម្រាមកំហែងផ្នែកការចោទប្រកាន់ដាក់ពណ៌យើងត្រូវចងក្រងក្រមត
ែដោយសារតែពួកសំរងស៊ីនឹងវាបំបែកខ្មែរឲ្យបែកបាក់អស់អញ្ចឹងណាខ្មែរយើងមួយចំនួននៅបរទេសចូល CPP អស់ពីព្រោះ CPP ជាក្រុមខ្លាំងខ្មែរយើងមួយចំនួនចូលក្រុមខ្លាំងដើម្បីឈ្នះអាក្រុមលាបពណ៌យើងដែលជាខ្មែរយើងជាខ្មែរដែលមិនចូលចិត្តការឆ្លោះប្រកែកហ្នឹងតែយើងត្រូវទប់ពីរយ៉ាងទី1យើងត្រូវប្រមូលខ្មែរកុំឲ្យចូល CPP ទី2យើងត្រូវកសាងក្រុមមួយដើម្បីទប់អាពួកលាបពណ៌យើងអញ្ចឹងយើងបង្កើតក្រុមតែដោយសារតែយើងបែកបាក់អស់យើងមិនអាចបង្កើតក្រុមបានហើយដោយសារយើងនិយាយមិនទាន់ត្រូវឧទាហរណ៍ថាឥឡូវខ្ញុំសុកសគុណខ្ញុំមើលឃើញក្រុមទូចវិបលគេលាបពណ៌ទូចវិបលថាឆក់ប្លន់គេរឿងមូលនិធិសង្គ្រោះជាតិអីឡាក់នឹងឡាក់គេថាទូចវិបលមនុស្សអត់ល្អគេថាគណៈកម្មការរបស់ CAA នឹងមនុស្សអត់បានការអញ្ចឹងខ្ញុំប្រើវិធីការទូតមួយខ្ញុំមិនចាំបាច់ទៅចូលជាសមាជិករបស់ CAA ទេតែខ្ញុំនឹងធ្វើការជាមួយ CAA តាម Agenda of Agreement Agenda of Agreement គឺកិច្ចការណាដែលជាប្រយោជន៍រួមខ្ញុំរួមធ្វើជាមួយនឹង CAA ហើយខ្ញុំអត់ខ្លាចអ្នកណាចោទប្រកាន់ខ្ញុំទេណាអញ្ចឹងប្អូនវិបុលក៏ថា That's a good bongThat's a good idea. ពីព្រោះកាលណាវាមានការអីអាចធ្វើជាមួយគ្នាបានយើងធ្វើជាមួយគ្នាខ្ញុំងាកទៅរកខ្មែរដតៃទៀតណាណាខ្ញុំងាកទៅខ្មែរដតៃទៀតខ្ញុំថាលោកអ្នកនៅក្រុមណាក៏ដោយលើកលែងតែក្រុមគាំទ្រសំរងស៊ីចាញ់ពពោះគេស្លាប់នៅហ្នឹងឯងគេផ្កាត់មុខនៅហ្នឹងឯងយើងអត់ហៅគេបានទេអញ្ចឹងយើងក្រុមខ្មែរណាក៏ដោយយើងចាប់ផ្ដើមរៀនធ្វើការជាមួយគ្នានៅលើកិច្ចការណាដែលយើងព្រមព្រៀងគ្នាកាលណាយើងមានកុងសង់សិសយើងរៀនធ្វើការជាមួយគ្នាហើយក្រោយមកកាលណាយើងនិយាយគ្នាយើងទុកចិត្តគ្នាយើងអាចថ្ងៃក្រោយធ្វើការជាមួយគ្នាបានធំឡើងធំឡើងនៅពេលដែលខ្ញុំងាកទៅខ្មែរដតៃទៀតគេថា That's a good idea ប៉ុន្តែវាមានអាអ្នកនិយាយ good idea តែអត់ធ្វើអញ្ចឹងអ្នកដែលអត់ធ្វើយើងកុំខ្វល់យើងខ្វល់តែអ្នកធ្វើណាលោកពឺសណូកាណាណាលោកកពឺសណូកាអញ្ចឹងខ្ញុំអត់ខ្វល់ទេលោកមិនចង់ស្គាល់ CAA អានឹងសាច់លោកមិនចង់ទទួលស្គាល់ខ្ញុំថាជាអ្នកធ្វើការមួយផ្នែកលោកមិនទទួលស្គាល់ខ្ញុំជាក្បាលទេពីព្រោះខ្ញុំស្គាល់សភាពការច្បាស់ហើយខ្ញុំស្គាល់សភាពការពិតប្រកបថាខ្មែរបែកបាក់ខ្ញុំស្គាល់សភាពការពិតប្រកបថានៅបរទេសក្រមរាំងស៊ីវាកាងហើយវាលៀបពណ៌គេទៀតខ្ញុំដឹងថានៅក្នុងស្រុកខ្មែរCPP ខ្លាំងខ្ញុំដឹងថាខ្មែរមួយចំនួនត្រូវឱនក្បាលជាមួយ CPP ដើម្បីទៅស្រុកខ្មែរខ្ញុំដឹងអស់ដូច្នេះហើយខ្ញុំរឿងអីដែលទៅភ័យណាខ្ញុំរឿងអីដែលទៅភ័យព្រួយនឹងរឿងលីចិនដាកម្ពុជាអមេរិកាអាឡាយអិនសខ្ញុំអត់មានភ័យទេណាកាលណាខ្ញុំនិយាយប៉ុណ្ណេះថាបើលោកកពឹសសណូកាឯងមិនធ្វើអានឹងក៏ជាសិទ្ធិរបស់លោកកពឹសឯងណាលោកកពឹសឯងនៅម្នាក់ឯងអញ្ចឹងទៅហើយបន្តមកទៀតខ្ញុំប្រាប់ខ្មែរដតៃទៀតខ្ញុំប្រាប់ខ្មែរដតៃទៀតគេហៅថាអាខ្មែរមិនចេះត្រូវខ្មែរវាមិនចេះត្រូវទេឲ្យតែគេធ្វើគឺអត់ចេះត្រូវទេខ្ញុំចូលចិត្តណាស់ខ្មែរមិនចេះត្រូវប៉ុន្តែសុំឲ្យធ្វើអីដែលខ្លួនត្រូវទៅណាណាណា
សុំធ្វើអីឲ្យខ្លួនត្រូវទៅណាស្រីអូនអើយបើក្មួយនៅ